បាទសាយផ្ទាល់ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីបាទយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់រាត្រីថ្ងៃអង្គារ16ខែមិថុនឆ្នាំថោះបច្ចស័កពុទ្ធសករាជ2៥៦៧ត្រូវនៅថ្ងៃទី5ខែមីនាគ្រិស្តសករាជ2026បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ បាទអ្នកជំនាញថាកម្ពុជានឹងទទួលបានផលចំណេញពីអាមេរិកលើវិស័យការពារជាតិនិងសេដ្ឋកិច្ចបើស្ដារប្រជាធិបតេយ្យឡើងវិញអ្នកស្រីមូសុខួរអះអាងថាទស្សនកិច្ចរបស់អ្នកស្រីនៅតំបន់អាស៊ីក្នុងបេសកកម្មជួយសង្គ្រោះកម្ពុជាទទួលបានលទ្ធផលល្អអ្នកប្រើប្រាស់បណ្ដាញសង្គមរិះគន់អំពើបទល្មើសនេសាទនៅតំបន់បឹងទន្លេសាប បាទនាយរដ្ឋមន្ត្រីថ្ងៃអង្គារនេះនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនឹងយើងនឹងមានកិច្ចពិភាក្សាអំពីការអះអាងរបស់លោកហ៊ុនម៉ាណែតថាតំណែងព្រឹទ្ធសភារបស់ឪពុករបស់លោកគឺដើម្បីរក្សាស្ថិរភាពនយោបាយរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបាទជាបន្តទៅទៀតនេះជាបាទជួនច័ន្ទមុនសូមជូនព័ត៌មានទាំងនេះពិស្ដាបាទលោកនាងកញ្ញាជាទីមេត្រីក្រុមអ្នកជំនាញកិច្ចការអន្តរជាតិនិងអ្នកឃ្លាំមើលលើកឡើងថា ការមកបំពេញទស្សនកិច្ចរបស់ឧបការីរដ្ឋមន្ត្រីការបរទេសអាមេរិកនៅកម្ពុជាកាលពីចុងខែកុម្ភៈនេះបង្ហាញពីសារៈសំខាន់ក្នុងការចាប់ផ្ដើមស្ដារទំនាក់ទំនងទ្វេភាគីរវាងកម្ពុជានិងអាមេរិកនិងកិច្ចសហប្រតិបត្តិការលើវិស័យការពារជាតិក្រុមអ្នកជំនាញជំរុញរដ្ឋាភិបាលបើកលំហសិទ្ធិសេរីភាពនយោបាយនិងស្ដារប្រជាធិបតេយ្យឲ្យល្អប្រសើរដើម្បីបន្តធ្វើកិច្ចការជាមួយនឹងអាមេរិកកាន់តែពេញលេញ នឹងដើម្បីទទួលបានផលចំណេញផ្នែកវិស័យការពារជាតិនិងសេដ្ឋកិច្ចពីអាមេរិកកាន់តែច្រើនលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពីស្ដារអំពីរឿងនេះនាពេលបន្តិចទៀតនេះ បាទលោកនេះកញ្ញាជាទីមេត្រីលោកហ៊ុនម៉ាណែតតែងតែថ្លែងការពីឪពុកនិងក្រុមគ្រួសាររបស់លោកទៅកាន់អ្នកគាំទ្រទោះនៅក្នុងស្រុកក្តីឬមួយនៅក្រៅស្រុកក្តីជាក់ស្ដែងលោកបានថ្លែងនៅប្រទេសអូស្ត្រាលីកាលពីថ្ងៃទី3មីនានេះថាឪពុករបស់លោកគឺលោកហ៊ុនសែននឹងវិលមកធ្វើជាប្រធានព្រឹទ្ធសភាវិញនោះគឺដើម្បីរក្សាស្ថិរភាពសង្គមជាដើមហេតុអ្វីបានជាលោកហ៊ុនម៉ាណែតថ្លែងការពីឪពុករបស់ខ្លួនតែមិននិយាយអំពីរឿងគោ
ង្គមបាទនេះគឺជាអ្វីដែលយើងនឹងពិភាក្សានាពេលបន្តិចទៀតនេះហើយដែលយើងមានវាគ្មិនកិត្តិយសពីររូបគឺលោកម៉ែណាតប្រធានឃ្លាំមើលកម្ពុជាហើយនិងអ្នកឃ្លាំមើលស្ថានភាពនយោបាយនិងសង្គមគឺលោកបណ្ឌិតសេងសេរីលោកទាំងពីរចូលរួមពីប្រទេសណ័រវេសគឺលោកម៉ែណាតហើយនិងលោកសេងសេរីចូលរួមជាមួយយើងពីប្រទេសអូស្ត្រាលីសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់ទេសនានិងចូលរួមក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអេស៊ីសេរីដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះបើលោកនាងចង់មានយោបល់សំណួរឬមួយក៏ចង់បញ្ចេញទស្សនៈជុំវិញប្រធានបទនេះសូមលោកអ្នកនាងទម្លាក់លេខទូរស័ព្ទនៅក្នុង comment ក្រុមការងាររបស់យើងនឹងហៅទៅលោកអ្នកនាងវិញដើម្បីចូលរួមបញ្ចេញមតិទស្សនៈយោបល់ឬមួយក៏សួរវាគ្មិនតែម្ដងបាទសូមអញ្ជើញលោកអ្នកនាងរងចាំតាមដាននឹងចូលរួមនាពេលបន្តិចទៀតនេះបាទជាបន្តទៅទៀតនេះខ្ញុំបាទមានសេចក្តីរាយការណ៍មួយរបស់លោកឃុំហួរដែលលោករាយការណ៍ថាមន្ត្រីគណៈបកភ្លើងទាននៅខេត្តប៉ៃលិនម្នាក់ដែលត្រូវបានអភិបាលស្រុកសាលាក្រៅលុបឈ្មោះចេញពីក្របខ័ណ្ឌបានដាក់ពាក្យស្នើសុំទៅកាន់សាលាក្រៅដើម្បីសុំពិនិត្យមើលឯកសារពាក់ព័ន្ធនឹងការលុបឈ្មោះរបស់លោកមន្ត្រីសង្គមស៊ីវិលជំរុញដល់រដ្ឋបាលស្រុកសាលាក្រៅនិងរដ្ឋបាលខេត្តប៉ៃលិនបង្ហាញពីលទ្ធផលនៃកិច្ចប្រជុំលុបឈ្មោះសកម្មជនគណៈបកភ្លើងទៀនចេញពីក្របខ័ណ្ឌមន្ត្រីរាជការជៀសវាងការរិះគន់ថាមានការរើសកអើងនិន្នាការនយោបាយបាទលោកហ៊ុំហួរមានសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington សកម្មជនគណៈបកភ្លើងទៀននិងជាមន្ត្រីសាលាស្រុកស្រាក្រៅខេត្តប៉ៃលិនមួយរូបដែលត្រូវបានអភិបាលស្រុកលុបឈ្មោះចេញពីក្របខ័ណ្ឌកាលពីថ្ងៃទី4ខែមីនាបានដាក់ពាក្យស្នើសុំពិនិត្យឯកសារតាក់ទងនឹងការចោទប្រកាន់និងការលុបឈ្មោះរបស់គាត់
លេខាធិការគណៈបកភ្លើងទៀននិងជាអតីតមន្ត្រីគ្រប់គ្រងរដ្ឋបាលនៃរដ្ឋបាលសាលាស្រុកសាលាក្រៅខេត្តប៉ៃលិនលោកសុនពិសិដ្ឋប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី5មីនាថាក្រោយពីអភិបាលស្រុកលុបឈ្មោះលោកចេញពីក្របខ័ណ្ឌកាលពីថ្ងៃទី29ខែកុម្ភៈលោកបានស្នើសុំទៅរដ្ឋបាលខេត្តប៉ៃលិនដើម្បីនិរាករសេចក្តីសម្រេចរបស់រដ្ឋបាលស្រុកនិងស្នើសុំកិច្ចអន្តរាគមន៍ពីមន្ទីរមុខងារសាធារណៈដើម្បីដោះស្រាយការលុបឈ្មោះលោកចេញពីក្របខ័ណ្ឌនេះលោករំពឹងថាឆាប់ៗនេះរដ្ឋបាលស្រុកស្លាក្រៅនិងរដ្ឋបាលខេត្តប៉ៃលិននឹងឆ្លើយតបសំណើទាំងនោះបើរដ្ឋបាលស្រុកគាត់ធ្វើទៅតាមច្បាប់គឺគាត់ត្រូវតែប្រគល់ឯកសារហ្នឹងដែលចៅប្រកាន់របស់ខ្ញុំហ្នឹងដែលមានដូចអ្វីដែលខ្ញុំបានស្នើសុំកន្លងមកហ្នឹងគឺបើគាត់ធ្វើតាមច្បាប់អនុវត្តតាមច្បាប់តាមនីតិវិធីច្បាប់គឺគាត់ត្រូវតែប្រគល់ប៉ុន្តែក្នុងករណីដែលគាត់មិនប្រគល់ឬក៏ខេត្តអត់មានការឆ្លើយតបឬក៏មន្ទីរមុខងារអត់មានការឆ្លើយតបឬក៏ដោះស្រាយហ្នឹងគឺជំហានបន្តរបស់ខ្ញុំគឺខ្ញុំនឹងដាក់ទៅក្រសួងមហាផ្ទៃហើយនឹងទៅក្រសួងមុខងារសាធារណៈឯកសារដែលលោកសុនពិសិដ្ឋស្នើសុំនោះរួមមានរបាយការណ៍លទ្ធផលស៊ើបអង្កេតកំណត់ហេតុប្រជុំក្រុមប្រឹក្សាវិន័យកំណត់ហេតុប្រជុំរបស់អភិបាលស្រុកនិងកំណត់ហេតុប្រជុំរបស់ក្រុមប្រឹក្សាស្រុកកាលពីថ្ងៃទី26ខែកុម្ភៈកន្លងទៅការស្នើសុំនេះក្រោយពីអភិបាលស្រុកសាលាក្រៅលោកសៀសុខុមកាលពីថ្ងៃទី26ខែកុម្ភៈបានចេញលិខិតលុបឈ្មោះលោកសុនពិសិដ្ឋចេញពីក្របខ័ណ្ឌមន្ត្រីគ្រប់គ្រងរដ្ឋបាលនៃរដ្ឋបាលសាលាស្រុកសាលាក្រៅក្រុមហេតុផលប្រើប្រាស់មុខងាររបស់ខ្លួននិងសម្ភារៈរបស់រដ្ឋដើម្បីបម្រើសកម្មភាពនយោបាយប៉ុន្តែលោកសុនពិសិដ្ឋអះអាងថាលោកមិនបានប្រព្រឹត្តដោយការចោទប្រកាន់របស់អភិបាលស្រុកនោះទេនឹងទាមទារឲ្យរដ្ឋបាលស្រុកបង្ហាញពីរបាយការណ៍ពាក់ព័ន្ធនឹងការចោទប្រកាន់នេះវិទ្យុអាស៊ីសេរីមិនអាចតាក់ទងអភិបាលខេត្តប៉ៃលិនអ្នកស្រីបានស្រីមុំនិងអភិបាលស្រុកសាលាក្រៅលោកសៀសុខុមដើម្បីសុំការឆ្លើយតបជុំវិញបញ្ហានេះបានទេនៅថ្ងៃទី5ខែមីនាប្រធានអង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សកម្ពុជាហៅកាត់ថាច្រាក់លោករស់សថាមានប្រសាសន៍ថាទោះបីជាលោកសុនពិសិដ្ឋមកពីគណៈបកណាក៏ដោយប៉ុន្តែគាត់មានសិទ្ធិដូចមន្ត្រីរាជការដទៃទៀតដែរលោកថារដ្ឋបាលស្រុកសាលាក្រៅនិងរដ្ឋបាលខេត្តប៉ៃលិនគួរតែមានការស៊ើបអង្កេតណាមួយដើម្បីផ្ដល់ភាពយុត្តិធម៌ដល់មន្ត្រីរូបនោះអានឹងក៏ដើម្បីជៀសវាងនៅការសង្ស័យនឹងការចោទប្រកាន់ពីគាត់គឺថារិញនៅស្រុកនឹងខេត្តនឹងគួរតែមានការស៊ើបអង្កេតឲ្យបានត្រឹមត្រូវនឹងយុត្តិធម៌ហើយកុំឲ្យមានការចោទប្រកាន់ពីបទរើសអើងណាបាទចំពោះអ្នកមាននិន្នាការនយោបាយផ្សេងគ្នាការលុបឈ្មោះលេខាធិការគណៈបកភ្លើងទៀននិងជាអតីតមន្ត្រីគ្រប់គ្រងរដ្ឋបាលនៃរដ្ឋបាលសាលាស្រុកសាលាក្រៅលោកសុនពិសិដ្ឋចេញពីក្របខ័ណ្ឌមន្ត្រីរាជការនៅខេត្តប៉ៃលិននេះគឺជាករណីទី2ហើយនៃការលុបឈ្មោះមន្ត្រីរាជការដែលចេញមកពីគណៈបកប្រឆាំងក្រោមហេតុផលនយោបាយនៅខេត្តប៉ៃលិនកាលពីឆ្នាំ2021អភិបាលខេត្តប៉ៃលិនអ្នកស្រីបានស្រីមុំបានបណ្ដេញមន្ត្រីជាន់ខ្ពស់នៃមន្ទីរសុខាភិបាលនិងជាប្រធានប្រតិបត្តិគណៈបកភ្លើងទៀនខេត្តប៉ៃលិនលោកខឹមមូនីកុសលចេញពីក្របខ័ណ្ឌដោយគ្រាន់តែលោកបញ្ចេញមតិចំពោះភាពអសកម្មរបស់មន្ត្រីមួយចំនួននៅមណ្ឌលចតាល័យស័កនៅមន្ទីរបកខេត្តប៉ៃលិនប៉ុន្តែលោកខឹមមូនីកុសលប្រៀបប្រដូចរបបដឹកនាំដោយគ្រួសារតកូលហ៊ុនទៅនឹងរបបខ្មែរក្រហមទោះបីជាមិនមានហេតុផលសមរម្យក៏ដោយឲ្យតែអង្គការគិតថាជាអ្នកប្រឆាំងគឺអង្គការអាចធ្វើអ្វីៗបានតាមតែអំពើចិត្តខ្ញុំបាទហុំចម្រើនវុទ្ធ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងទៀតបានស្ដាប់សេចក្តីរាយការណ៍របស់លោកហុំហួរឬហុំចម្រើនពីរដ្ឋធានីវ៉ាស៊ីនតោនឥឡូវនេះយើងងាកមកសកម្មភាពរបស់ប្រធានចលនាខ្មែរដើម្បីប្រជាធិបតេយ្យគឺអ្នកស្រីមូសុខួរវិញម្ដងលោកនាងបានជ្រាបហើយអ្នកស្រីមូសុខួរគឺជាអតីតអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកស្រីទើបតែលាលែងចេញពីតំណែងអនុប្រធានគណៈបក្សសង្គ្រោះជាតិនេះមកកាន់តំណែងជាប្រធាននៃចលនាថ្មីមួយដែលមានឈ្មោះថាចលនាខ្មែរដើម្បីប្រជាធិបតេយ្យនៅមុនពេលឬមួយនៅកំឡុងពេលដែលអ្នកស្រីឡើងកាន់តំណែងជាប្រធានចលនាខ្មែរដើម្បីប្រជាធិបតេយ្យនេះអ្នកស្រីបានចេញទៅធ្វើទស្សនកិច្ចនៅប្រទេសអាស៊ីមួយចំនួនមានតាំងពីកូរ៉េរហូតដល់អូស្ត្រាលី
ជប៉ុនហើយនិងនូវែលសេឡង់ហើយបន្ទាប់មកទៀតក៏បញ្ចប់ទស្សនកិច្ចនៅប្រទេសឥណ្ឌូនេស៊ីនៅចុងបញ្ចប់នៃទស្សនកិច្ចរបស់អ្នកស្រីនេះអ្នកស្រីអះអាងថាអ្នកស្រីទទួលបានលទ្ធផលល្អសម្រាប់ជួយសង្គ្រោះប្រទេសកម្ពុជាក្រោមការដឹកនាំបែបផ្តាច់ការរបស់លោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតអ្នកខ្លះមើលលើកឡើងថាសកម្មភាពជំរុញឲ្យកម្ពុជាមានប្រជាធិបតេយ្យនិងមានប្រសិទ្ធភាពបើចលនារបស់អ្នកស្រីមូសុខួរមានយុទ្ធសាស្ត្រច្បាស់លាស់យុទ្ធវិធីច្បាស់លាស់ក្នុងការទាក់ទាញសម្លេងគាំទ្រពីសហគមន៍អន្តរជាតិបាទលោកនាងនៅបានស្ដាប់សេចក្តីរាយការណ៍ពិស្ដាជុំវិញរឿងនេះរបស់លោកចន្ទរោនៅក្នុងការផ្សាយរបស់យើងនាពេលព្រឹកនេះចាប់ពីម៉ោង 5:30 នាទីដល់ម៉ោង 6:30 នាទីបាទជាបន្តទៅទៀតនេះខ្ញុំបាទមានសេចក្តីរាយការណ៍មួយរបស់អ្នកស្រីសុជីវីអ្នកស្រីសុជីវីរាយការណ៍ថាក្រុមអ្នកជំនាញកិច្ចការអន្តរជាតិនិងអ្នកឃ្លាំមើលលើកឡើងថាការមកបំពេញទស្សនកិច្ចរបស់ឧបការីរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកកាលពីចុងខែកុម្ភៈនេះបង្ហាញពីសារៈសំខាន់ក្នុងការចាប់ផ្ដើមស្ដារទំនាក់ទំនងទ្វេភាគីរវាងកម្ពុជានិងសហរដ្ឋអាមេរិកនិងកិច្ចសហប្រតិបត្តិការលើវិស័យការពារជាតិក្រុមអ្នកជំនាញជំរុញរដ្ឋាភិបាលបើកលំហសិទ្ធិសេរីភាពនយោបាយនិងស្ដារប្រជាធិបតេយ្យឲ្យល្អប្រសើរដើម្បីបន្តធ្វើកិច្ចការជាមួយអាមេរិកកាន់តែពេញលេញនិងដើម្បីទទួលបានផលចំណេញផ្នែកវិស័យការពារជាតិនិងសេដ្ឋកិច្ចពីអាមេរិកកាន់តែច្រើនបាទអ្នកស្រីសុជីវីពីរដ្ឋធានី Washingtonអ្នកជំនាញកិច្ចការអន្តរជាតិនិងអ្នកខ្លមើលបញ្ហានយោបាយវាយតម្លៃថាការមកបំពេញទស្សនកិច្ចរបស់ឧបការីរដ្ឋមន្ត្រីការបរទេសអាមេរិកទទួលបន្ទុកកិច្ចការសន្តិសុខនៅតំបន់ Indo-Pacific លោក Daniel Crittenbrink នៅកម្ពុជាកាលពីថ្ងៃទី26ខែកុម្ភៈកន្លងទៅគឺជាការស្ទាបស្ទង់ពីជំហរនយោបាយរបស់កម្ពុជាក្នុងការបដិញ្ញាចិត្តចាប់ផ្ដើមកសាងពលរដ្ឋប្រជាធិបតេយ្យនឹងការគោរពសិទ្ធិមនុស្សឲ្យល្អប្រសើរដើម្បីឈានដល់ការពង្រឹងទំនាក់ទំនងទ្វេភាគីដែលមានភាពអាប់អួររយៈពេលជិត10ឆ្នាំកន្លងមកនេះអ្នកតាមដានភូមិសាស្ត្រតំបន់អាស៊ីអាគ្នេយ៍និងប៉ាស៊ីហ្វិកលោកសេងវ៉ាន់លីប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី5ខែមីនាថាឧបការីរដ្ឋមន្ត្រីការបរទេសអាមេរិកហាក់ឆ្លុះបញ្ចាំងពីសារៈសំខាន់ក្នុងការពង្រឹងទំនាក់ទំនងនិងទំនងជាចង់បង្ហាញថាអាមេរិកនៅតែមានការបដិញ្ញាចិត្តធ្វើកិច្ចការលើនយោបាយការទូតសេដ្ឋកិច្ចនិងប្រឆាំងបញ្ហាឧក្រិដ្ឋកម្មនានាជាមួយរដ្ឋាភិបាលថ្មីរបស់កម្ពុជាឲ្យកាន់តែជិតស្និទ្ធឡើងវិញបន្ថែមពីនេះលោកមើលឃើញថាអ្វីដែលអាមេរិកផ្ដោតសំខាន់នាពេលនេះគឺការធ្វើប្រសើរឡើងវិញក្នុងកិច្ចសហប្រតិបត្តិការវិស័យការពារជាតិស្របពេលដែលកម្ពុជាតែងរងការចោទប្រកាន់ថាឲ្យកងទ័ពចិនប្រើប្រាស់ទឹកដីនៅកំពង់ផែរៀមជាដើមបន្ទាប់តែអាមេរិកមើលឃើញការបដិញ្ញាចិត្តរបស់កម្ពុជាមើលអំពីការតាំងចិត្តរបស់កម្ពុជាខ្ពស់ក្នុងការសហការនិងធ្វើកិច្ចសហការផ្នែកសន្តិសុខនិងយោធាឡើងវិញបានទំនាក់ទំនងផ្សេងៗទំនាក់ទំនងសង្គមសេដ្ឋកិច្ចនិងនយោបាយអាចនឹងតាមមកក្រោយប៉ុន្តែទំនាក់ទំនងយោធានេះមានសារៈសំខាន់ណាស់ដោយសារតែអាមេរិកព្យាយាមទប់ស្កាត់រាំងស្ទប់ឥទ្ធិពលរបស់ចិនរហូតដល់បច្ចុប្បន្នទំនាក់ទំនងរវាងកម្ពុជានិងចិនក៏ជិតដិតដែរប៉ុន្តែអាមេរិកប្រហែលជាមើលឃើញថានាយរដ្ឋមន្ត្រីថ្មីនឹងមានបានបញ្ចប់ការសិក្សានៅប្រទេសលោកសេរីចាំប្រហែលជាអាចមានភាពងាយស្រួលក្នុងការជាហើយមានភាពនេះស្រួលក្នុងការធ្វើការជាមួយខុនបាជាងអតីតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាទរីឯអ្នកសិក្សាស្រាវជ្រាវសង្គមនិងនយោបាយលោកប៉ៅមករាពិនិត្យឃើញថាឧបការីរដ្ឋមន្ត្រីការបរទេសអាមេរិកមកបំពេញទស្សនកិច្ចនៅកម្ពុជាថ្មីថ្មីនេះបង្ហាញថាអាមេរិកនៅតែមានកង្វល់អំពីបញ្ហាសន្តិសុខក្នុងតំបន់និងការធ្វើទំនើបកម្មកំពង់ផែរៀមក្រោមជំនួយរបស់ចិននៅកម្ពុជាលោកសង្កត់ធ្ងន់ថាដើម្បីទទួលបានផលចំណេញផ្នែកនយោបាយនិងសេដ្ឋកិច្ចពីអាមេរិកកាន់តែច្រើននោះរដ្ឋាភិបាលគួរដោះស្រាយបញ្ហាតាមការស្នើសុំរបស់អាមេរិកពាក់ព័ន្ធនឹងការស្ដារប្រជាធិបតេយ្យបញ្ហាសិទ្ធិមនុស្សនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យឲ្យបានល្អប្រសើរឡើងវិញយើងដឹងហើយថាសហរដ្ឋអាមេរិកគឺជាដៃគូពាណិជ្ជកម្មគឺជាទីផ្សារគឺជាប្រទេសដែលនាំចូលទំនិញរបស់កម្ពុជាទៅទី1កានជាងគេក្នុងន័យនេះផលប្រយោជន៍សេដ្ឋកិច្ចសង្គមរបស់កម្ពុជាគឺត្រូវផ្សារភ្ជាប់ដែលមានចរិតនៅក្នុងរដ្ឋធម្មនុញ្ញស្ដីពីនយោបាយសេរីពហុបកហេតុនេះខ្ញុំគិតថាការធ្វើពិពិធកម្មការទូតរបស់កម្ពុជាជាមួយនឹងសហរដ្ឋអាមេរិកនៃការប៉ះប្រាស់មូលដ្ឋានកំពង់ផែរៀមដែលត្រូវគេចាត់ប្រកាន់នេះគួរតែបើកលទ្ធភាពឲ្យមានការធ្វើ
ម្មយុទ្ធយោធាឡើងវិញរវាងសហរដ្ឋអាមេរិកនិងកម្ពុជាដោយតែកម្ពុជាធ្វើជាមួយចិននោះទំនុកចិត្តនឹងអាចមានភាពប្រសើរឡើងក្នុងដំណើរទស្សនកិច្ចនៅកម្ពុជាលោក Daniel Crittenbrink បានជួបពិភាក្សាការងារជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតអំពីបញ្ហាលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សព្រមទាំងការបង្កើតលទ្ធភាពសម្រាប់ប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងមានភាពសេរីព្រមទាំងបញ្ហាសន្តិសុខតំបន់មន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសអាមេរិករូបនេះបានគូបញ្ជាក់ថាសហរដ្ឋអាមេរិកនៅតែមានការប្តេជ្ញាចិត្តចំពោះប្រជាជនកម្ពុជានិងបំណងប្រាថ្នារបស់ពលរដ្ឋកម្ពុជាក្នុងការចង់ឲ្យប្រទេសមានវិបុលភាពលទ្ធិប្រជាធិបតេយ្យនិងឯករាជ្យដែលក្នុងនោះសម្លេងទាំងអស់ត្រូវបានគេស្ដាប់និងគោរពហើយអធិបតេយ្យភាពរបស់កម្ពុជាក៏ត្រូវបានការពារលោក Daniel Crittenbrink បានឲ្យដឹងតាមបណ្ដាញសង្គម X កាលពីថ្ងៃទី27ខែកុម្ភៈថាសហរដ្ឋអាមេរិកទន្ទឹងរង់ចាំឱកាសដើម្បីចូលរួមជាមួយរដ្ឋាភិបាលកម្ពុជាធ្វើការលើបញ្ហាសន្តិសុខដែលកំពុងប្រឈមមុខនៅក្នុងតំបន់ឧបការីរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិករូបនេះក៏មានជំនួបទ្វេភាគីជាមួយរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទាសីហាសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការពារជាតិកាលពីថ្ងៃទី28ខែកុម្ភៈបង្ហាញថាឧបការីរដ្ឋមន្ត្រីការបរទេសអាមេរិកក៏ប្រាប់លោកទាសីហាថាអាមេរិកនឹងខិតខំប្រឹងប្រែងរួមគ្នាជាមួយបណ្ដាប្រទេសអាស៊ានក្នុងការធ្វើយ៉ាងណាឲ្យមានសន្តិភាពនិងស្ថិរភាពក្នុងតំបន់ក្រៅពីនេះអាមេរិកនៅតែខិតខំជួយដល់កងយោធពលខេមរៈភូមិន្ទតាមរយៈការបណ្ដុះបណ្ដាលធនធានមនុស្សជាបន្តទៀតដោយរំពឹងថាកងទ័ពកម្ពុជានិងអាមេរិកនឹងអាចធ្វើលំហាត់រួមគ្នាក្នុងការដោះមីនលំហាត់ពហុសាសន៍និងអនុញ្ញាតឲ្យអាមេរិកអាចបន្តរកអធិធិធានអាមេរិកដែលបាត់ខ្លួននៅក្នុងសម័យសង្គ្រាមទសវត្សរ៍70បន្តទៀតការឆ្លើយតបរបស់រដ្ឋមន្ត្រីការពារជាតិលោកទាសីហាប្រាប់ឧបការីរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកថារដ្ឋាភិបាលកម្ពុជាដែលបង្កើតថ្មីដឹកនាំដោយលោកហ៊ុនម៉ាណែតជាង6ខែមកនេះកម្ពុជាបានបង្កើតចំណងសាមគ្គីភាពមិត្តភាពកាន់តែខ្លាំងថែមទៀតជាមួយបណ្ដាប្រទេសជិតខាងនៅលើសកលលោកហើយកម្ពុជាក៏គ្មានបំណងគម្រាមកំហែងទៅប្រទេសណាមួយឡើយតក្កតនៅរឿងនេះអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកជុំសុនតរីប្រាប់វិទ្យុអាស៊ីសេរីតាម Telegram ថាក្នុងជំនួបជាមួយមន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសអាមេរិកភាគីទាំងពីរបានគូបញ្ជាក់ពីគោលបំណងលើកស្ទួយទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការទាំងក្នុងក្របខ័ណ្ឌទ្វេភាគីនិងពហុភាគីលោកឲ្យដឹងថាភាគីទាំងពីរក៏បានពិភាក្សាអំពីការពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរបន្ថែមទៀតលើវិស័យដែលផ្ដល់ប្រយោជន៍ទៅវិញទៅមករួមមានវិស័យពាណិជ្ជកម្មវិនិយោគទំនាក់ទំនងប្រជាជននិងប្រជាជនព្រមទាំងវិស័យការពារជាតិនិងសន្តិសុខជាដើមប៉ុន្តែលោកមិនបានបញ្ជាក់អំពីការចាប់ផ្ដើមនៃការធ្វើសមយុទ្ធយោធារួមគ្នារវាងកងទ័ពនៃប្រទេសទាំងពីរឡើងវិញបែបណានោះទេកន្លងទៅសហរដ្ឋអាមេរិកតែងតែរំលឹកដល់រដ្ឋាភិបាលកម្ពុជាអំពីការដឹកនាំស្របតាមច្បាប់រដ្ឋធម្មនុញ្ញដោយការគោរពសិទ្ធិមនុស្សសេរីភាពបញ្ចេញមតិនិងការបើកលំហនយោបាយអ្នកខ្លំមើលជំរុញដល់រដ្ឋាភិបាលកម្ពុជាឲ្យតម្កល់ផលប្រយោជន៍ជាតិជាធំដោយដើរតាមលំនាំប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សដើម្បីកសាងទំនាក់ទំនងល្អជាមួយសហរដ្ឋអាមេរិកឡើងវិញក្នុងការទទួលបានផលប្រយោជន៍តាមរយៈកិច្ចសហប្រតិបត្តិការវិស័យនានាខណៈអាមេរិកគឺជាទីផ្សារដ៏ធំសម្រាប់នាំចេញទំនិញរបស់កម្ពុជានាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីឥឡូវនេះយើងងាកមកមើលបញ្ហាចម្បងមួយដែលប្រជាពលរដ្ឋខ្មែរកំពុងតែព្រួយបារម្ភនោះគឺការប្រឈមមុខនឹងការបាត់បង់មច្ឆាជាតិលោកនាងប្រហែលជាធ្លាប់ជ្រាបហើយភាសាខ្មែរយើងមានពាក្យថាទីណាមានទឹកទីនោះមានត្រីក៏ប៉ុន្តែមកដល់ពេលនេះពាក្យទំនៀមពីបរមបុរាណហាក់ដូចជាលែងត្រូវហើយពីព្រោះមច្ឆាជាតិប្រឈមមុខនឹងការបាត់បង់ទីមួយមកពីអំពើពុករលួយហើយអំពើពុករលួយនេះបានបង្កឲ្យមានការលុបបង់លោកទន្លេការកាត់ព្រៃលិចទឹកដែលជាជំរកសត្វត្រីជំរកត្រីពងកូននេះជាដើមក្រៅទៅពីនោះទេគឺមានការនេសាទខុសច្បាប់ជាដើមប្រជាពលរដ្ឋនាំគ្នាបង្ហាញការកង្វល់ហើយប្រកាសណាស់ក្នុងសម័យបច្ចេកវិទ្យាទំនើបនេះពួកគាត់បានបញ្ចេញកង្វល់របស់គាត់នៅលើបណ្ដាញសង្គម Facebook អ្នកប្រើប្រាស់បណ្ដាញសង្គម Facebook នឹងគឺព្រួយបារម្ភសម្បើមណាស់អំពីធនធានមច្ឆាជាតិដែលនឹងបាត់បង់ទៅនៅពេលខាងមុខ
ពួកគាត់បង្ហោះសារប្រងព្រឹត្តអំពីស្ថានភាពនេសាទត្រីនៅតំបន់បឹងទន្លេសាបដែលផ្នែកខ្លះមានការនេសាទបែបលក្ខណៈគ្រួសារនិងខ្លះទៀតមានបែបបទល្មើសនេសាទដោយសារអំពើពុករលួយជាប្រព័ន្ធបាទសូមអញ្ជើញលោកនាងស្ដាប់នឹងទស្សនាសម្រងទស្សនាអំពីរឿងនេះដែលរៀបរៀងជូនលោកនាងដោយលោកសេកបណ្ឌិតដូចតទៅអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនផ្ទុះការរិះគន់និងបានបង្ហោះរូបភាពនិងវីដេអូអំពីស្ថានភាពចាប់ត្រីនៅតំបន់ទន្លេសាបនាពេលបច្ចុប្បន្នដោយពួកគាត់សង្ស័យថាជាការនេសាទខុសច្បាប់និងជាការបំផ្លាញធនធានមច្ឆាជាតិធ្ងន់ធ្ងរការរិះគន់នេះកើតមានឡើងក្រោយពីពួកគាត់បានឃើញរូបថតនិងវីដេអូដែលគេថតដោយប្រើឧបករណ៍ថតពីលើអាកាសឬហៅថា drone បង្ហាញភស្តុតាងជារូបភាពជាក់ស្ដែងមានទម្រង់ដូចជាសញ្ញាព្រួញដែលគេស្គាល់ថាជាឧបករណ៍នេសាទប្រភេទលបលុករបាំងសាច់អួនខាំងស្ទាក់ចាប់ត្រីដែលមានលទ្ធភាពអាចចាប់ត្រីទាំងតូចទាំងធំបានគ្រប់ប្រភេទទាំងអស់នៅរដូវទឹកស្រកតកតូននឹងករណីនេះម្ចាស់ករណី Facebook មួយដាក់ឈ្មោះថាចង់ប្រាប់បានបង្ហោះសារបែបឌឺដងជុំវិញរឿងនេះថាឃើញរូបភាពនេះហើយស្មានតែសញ្ញាព្រួញគេគូសលេងតាមពិតជាទស្សនវិជ្ជាដាក់របាំងសាច់អួនខុសច្បាប់ដើម្បីស្ទាក់ចាប់ត្រីគ្រប់ប្រភេទពេញបឹងទន្លេសាបនៅតំបន់ផាត់សំដាយខេត្តកំពង់ធំពលរដ្ឋក្រន់តែឆ្ងល់តើមន្ត្រីជំនាញនៅក្នុងតំបន់នោះពិតជាមិនបានដឹងបន្តិចតរទៅសោះឬក៏យ៉ាងណាដោយឡែកម្ចាស់កេដនី Facebook មួយទៀតដាក់ឈ្មោះថា Town New បានសរសេរសារបង្ហោះជុំវិញរឿងនេះដែរដោយសម្ដែងនៅការហួសចិត្តចំពោះរបៀបចាប់ត្រីនៅបឹងទន្លេសាបក្នុងសម័យនេះគាត់សរសេរថាតាំងពីកាលពីពោះម៉ែមកអត់ដែលបានឃើញរូបភាពគេដាក់ឧបករណ៍នេសាទប្លែកបែបនេះទេមើលទៅឃើញសុទ្ធតែសញ្ញាព្រួញពេញបឹងទន្លេសាបតែម្ដងថោនញូបន្តទៀតថាតាមការសាកសួរអ្នកជំនាញរូបភាពដែលគេថតពីលើអាកាសដោយប្រើឧបករណ៍ drone នៅតំបន់ផាត់សំដាយខេត្តកំពង់ធំដែលមើលទៅមានរាងដូចជាព្រួញនេះគេហៅថាបឬលបណរាវដែលដាក់របាំងសាច់អួនដើម្បីស្ទាក់ចាប់ត្រីគ្រប់ប្រភេទដោយឡែកអ្នកប្រើប្រាស់បណ្ដាញសង្គមម្នាក់ទៀតឈ្មោះថាយ៉ាន់ដារ៉ាគាត់មានចំណល់ជុំវិញរឿងនេះថាมันមានបំណងវាយប្រហារស្ថាប័នមួយណានោះទេក្នុងនាមជារាជម្នាក់គ្រាន់តែចង់សួរវាជាប្រយោជន៍កូនចៅចំនួនក្រោយម្ចាស់កាណី Facebook ដដែលនេះសរសេរបន្តទៀតថាឧបករណ៍ចាប់ត្រីដ៏ច្រើនស្អិចស្កះនៅតំបន់បឹងទន្លេសាបនោះគឺវាជាឧបករណ៍ខុសច្បាប់នេះបើតាមការសាកសួរអ្នកភូមិសំណួរសួរថាតើឧបករណ៍នេសាទខុសច្បាប់ពេញទន្លេនេះហេតុអ្វីមិនបង្ក្រាបនៅក្នុងភេករបស់ស្ថាប័នមានសមត្ថកិច្ចយើងឃើញមានការបង្ក្រាបនិងចុះព័ត៌មានប្រងព្រឹត្តតែចុះហេតុអីរូបថតនេះដែលទើបថតបានកាលពីថ្ងៃទី23កុម្ភៈឆ្នាំ2024នេះឃើញមានពេញបឹងតែម្ដងរដ្ឋាភិបាលអាណត្តិទី7នេះនាយករដ្ឋមន្ត្រីបានប្រកាសឲ្យថានឹងចាត់វិធានការសម្អាតផ្ទះដោយប្រើអភិក្រមទាំង5តែសមាជិកទទួលខុសត្រូវនៅតំបន់នោះហាក់ដូចជាមិនសើខ្វល់សូមគិតពីអនាគតកូនចៅចំនួនក្រោយផងតកតោនឹងរឿងរ៉ាវផ្ទុះការរិះគន់អំពីបទល្មើសនេសាទនៅតំបន់បឹងទន្លេសាបនេះដែរក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទកាលពីរសៀលថ្ងៃទី28ខែកុម្ភៈបានធ្វើសន្និសីទកសែតបកស្រាយអំពីស្ថានភាពនេសាទនៅតំបន់ឃុំផាត់សំដាយក្នុងស្រុកកំពង់ស្វាយខេត្តកំពង់ធំជាពិសេសពន្យល់ជុំវិញការដាក់របាំងសាច់អួននិងលបនៅក្នុងបឹងទន្លេសាបបន្ទាប់ពីមានការបង្ហោះរូបភាពនៃការដាក់របាំងសាច់អួននិងលបដ៏ញឹកស្អិចស្កះដែលរងនឹងការរិះគន់ពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គមយ៉ាងច្រើនមន្ត្រីជាន់ខ្ពស់និងអ្នកនាំពាក្យនៃស្ថាប័ននេះបានអះអាងនៅក្នុងសន្និសីទកសែតនោះថាតំបន់នោះស្ថិតនៅក្នុងឃុំផាត់សំដាយហើយឃុំនេះគឺជាឃុំអ្នកនេសាទតែម្ដងដែលមានប្រជាពលរដ្ឋប្រហែល 6,000 នាក់ក្នុងនោះ 90% គឺជាអ្នកប្រកបមុខរបរនេសាទតែមិននៅចំទួបឹងទន្លេសាបទេក្រសួងបានព្យាយាមគ្រប់គ្រងទិន្នន័យនៃឧបករណ៍ដែលប្រើប្រាស់នៅក្នុងតំបន់នេះដោយឃើញថាចំនួនរបាំងមានការប្រែប្រួលរវាងខែវស្សានិងខែប្រាំងហើយមួយគ្រួសារឬក៏ម្នាក់មានឧបករណ៍នេះតែមួយទេអញ្ចឹងលឺគេថាទៅគឺ
ចេះតែហើយអើទៅហើយយកមកផ្សាយហើយអ្វីដែលបារម្ភនោះគឺឥឡូវនេះគឺមានទំនោរមួយទៀតគឺអ្នកដែលកាន់ page ធំធំដើម្បីបានប្រជាប្រិយភាពគាត់យករឿងនេះទៅផ្សព្វផ្សាយដើម្បីឲ្យបានឡាចបាន share បាន view មន្ត្រីក្រសួងកសិកម្មបញ្ជាក់ទៀតថាជារួមនៅក្នុងតំបន់នេះគឺមិនមានដាក់ឧបករណ៍នេសាទខុសច្បាប់ក្នុងទ្រង់ទ្រាយពាណិជ្ជកម្មទេតែអ្វីដែលមានគឺជាការប្រើប្រាស់ឧបករណ៍ស្របច្បាប់ក្នុងទំហំតូចត្រឹមមួយគ្រួសារមួយឧបករណ៍ដើម្បីគ្រាន់តែបានត្រីបរិភោគនិងបានត្រីយកទៅលក់ខ្លះដើម្បីបានប្រាក់ចំណូលមកទ្រទ្រង់ជីវភាពគ្រួសារប្រចាំថ្ងៃនិងដើម្បីបញ្ជូនកូនទៅសាលារៀនតែប៉ុណ្ណោះចំពោះការបោះស្រាយនេះអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ភាគច្រើនហាក់មិនជឿឡើយដោយទាមទារឲ្យមានការបោះស្រាយឲ្យចំគោលដៅកុំបោះស្រាយតាមតែរបាយការណ៍ពីមូលដ្ឋានដោយមិនដែលបានចុះទៅពិនិត្យមើលជាក់ស្ដែងនោះទេអ្នកប្រើប្រាស់បណ្ដាញសង្គមដែលដាក់ឈ្មោះថាណាអេមីបានបញ្ចេញមតិជុំវិញរឿងនេះថាសូមពលរដ្ឋដែលរស់នៅទីនោះចេញមុខបកស្រាយផងចំនួនការរស់នៅរបស់មនុស្សដោយអស់លោកនេះបាននិយាយឬក៏អត់គ្រប់គ្រួសារនីមួយៗពិតជាបានដាក់ឧបករណ៍នេះមែនឬទេព្រោះពលរដ្ឋលែងទុកចិត្តលើមាត់ពួកនេះហើយចំណែកអ្នកប្រើប្រាស់បណ្ដាញសង្គមម្នាក់ទៀតដែលដាក់ឈ្មោះថាហ្វូលឹមទៀងបញ្ចេញមតិថាឮច្បាស់ពីប្រជាជនថាអ្នកដាក់ស្បាយសាច់អួនបើឲ្យលុយគឺត្រូវច្បាប់តែបើមិនឲ្យលុយគឺចាប់ឬកាប់ចោលតែម្ដងខ្ញុំបាទសេកបណ្ឌិតវុទ្ធុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនលោកនាងកញ្ញាជាទីមេត្រីព័ត៌មានប្រចាំថ្ងៃដែលខ្ញុំបាទទើបជម្រាបជូននេះចាប់តែត្រឹមនេះសូមអញ្ជើញលោកនាងរងចាំស្ដាប់នីតិវិទ្យានៃស្ដាប់វិទ្យុអាស៊ីសេរីនៅពេលបន្តិចទៀតនេះបាទជាបន្តទៅទៀតនេះគឺជានីតិវិទ្យានៃស្ដាប់វិទ្យុអាស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទលោកនាងកញ្ញាជាទីមេត្រីធីមលោកហ៊ុនម៉ាណែតធីមនាយករដ្ឋមន្ត្រីថ្មីនេះទៅណាមកណាក៏ដោយពាក្យថាធីមនេះមានន័យថាក្រមហើយជាភាសាពេញនិយមមួយនៅក្នុងក្រមគ្រួសារតកូលហ៊ុននិងជាក្រមបពពួករបស់គ្រួសារតកូលហ៊ុនចូលចិត្តប្រើភាសាធីមដែលជាភាសាអង់គ្លេសនេះណាលោកបានអួតអាងទៅណាក៏ដោយអួតអាងថាធីមថ្មីហ្នឹងប្រសើរជាងធីមមុនមានន័យថាធីមអ៊ើរបស់គាត់ក្រមអ៊ើរបស់គាត់ហើយការដែលអួតអាងនេះគឺអួតអាងអំពីថាវាមានប្រសិទ្ធភាពជាងប៉ុន្តែដូចលោកអ្នកនាងបានឃើញសក្តីរីកាអំបញ្ញមិញហើយទីណាមានទឹកទីណាមានត្រីនោះប្រហែលជាលែងត្រូវហើយបឹងទន្លេសាបនឹងគេថតពីលើទៅឃើញសុទ្ធតែព្រួញអីនឹងជាដើមហើយក្រៅទៅពីនឹងទេអ្វីត្បិតតែគាត់គិតថាឪគាត់អន់ជាងគាត់ក៏ដោយចុះក៏ប៉ុន្តែគាត់ក៏នឹងសរសើរថាពេលដែលឪគាត់មកដឹកនាំស្ថាប័នប្រសិទ្ធភាពឡើងវិញនឹងហើយនឹងធ្វើឲ្យកម្ពុជាមានស្ថិរភាពមានសន្តិភាពមានការកើនឡើងអីជាដើមឡើងវិញបាទនេះគឺជាអ្វីដែលយើងនឹងពិភាក្សាថាតើហេតុអ្វីបានជាលោកហ៊ុនម៉ាណែតនឹងទៅណាមកណាក៏ដោយគាត់តែងតែអួតអាងអំពីធីមរបស់ខ្លួននឹងធ្វើដំណើរបានប្រមាណគីឡូម៉ែត្រ5000គីឡូម៉ែត្របានជួបទៅណាខ្លះក៏ប៉ុន្តែមិនបាននិយាយអំពីទុកសោកអំពីការបើកសេរីភាពសារព័ត៌មានបើកលំហប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាវិញសោះអ្នកជាប់គុកក៏នៅតែបន្តជាប់គុកទៅគ្មានឃើញដោះស្រាយអីសោះហើយចូលរួមកិច្ចពិភាក្សាជាមួយខ្ញុំបាទនេះឱកាសនេះគឺយើងមានវាគ្មិនកិត្តិយសនឹងពីររូបមួយរូបគឺលោកម៉ែនណាតលោកម៉ែនណាតគឺជាប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាប្រចាំប្រទេសនូវេខ្ញុំបាទសូមជម្រាបសួរនិងសូមស្វាគមន៍លោកម៉ែនណាតក្នុងកម្មវិធីផ្សាយរបស់យើងបាទបាទជម្រាបសួរបងច័ន្ទបុត្រនិងបណ្ឌិតសេងសេរីព្រមទាំងជនរួមជាតិបាទបាទអរគុណលោកម៉ែនណាតដែលជួយណែនាំលោកបណ្ឌិតសេងសេរីខ្ញុំបាទខ្ញុំគិតថាលោកសេងសេរីអាសាចូលមកហើយដូចនេះទុកលោកទី2បើយ៉ាងណាក៏ដោយចុះក៏សូមស្វាគមន៍ជាថ្មីម្ដងទៀតលោកបណ្ឌិតសេងសេរីពីទីក្រុង Melbourne ឬមួយក៏ Adelaide អាចទីក្រុង Melbourne ខ្ញុំបាទសូមជម្រាបសួរបាទបាទជម្រាបសួរលោកម៉ែនណាតបាទបាទហើយអរគុណណាស់ដូចជា
ប្រហែលថ្ងៃមុនឃើញមកធ្វើបាតកម្មអីនៅទីក្រុងមែលប៊ននឹងផងចឹងហើយបានគេអញ្ជើញមកស្ទូឌីយោរបស់អាស៊ីសេរីផ្ទាល់នឹងតែម្ដងអីមែនទេដូចជាមែនផ្ទះរបស់លោកម៉ែនណាទេអត់លោកសេសេរីទេមែនទេបាទបាទជាស្ទូឌីយោរបស់អាស៊ីសេរីប្រចាំទីក្រុងមែលប៊នបាទខ្ញុំមិនអញ្ជើញទៅវិញទេបាទខ្ញុំមកនេះមកក្នុងនាមជាអ្នកដែលមកមិនមែនមកបាតកម្មទេគឺមកក្នុងនាមជាអ្នកដែលសង្កេតការជាអ្នកដែលមកតាមដានកិច្ចការងារសង្គមនិងនយោបាយតើតើទស្សនវិជ្ជារួមនៃការធ្វើបាតកម្មនៅទីក្រុងមែលប៊នហ្នឹងប្រព្រឹត្តទៅដោយរបៀបណាតែប៉ុណ្ណោះបាទអញ្ចឹងសុំដកខ្លួនចេញហ្នឹងមែនបាតកអញ្ចឹងណាបាទមែនបាតកប៉ុន្តែជាអ្នកដែលសង្កេតការទៅលើសកម្មភាពបាតកបាទឥឡូវនៅខាងបាតកឬមួយក៏នៅខាងរដ្ឋាភិបាលខ្ញុំនៅក្នុងនាមជាអ្នកដែលសិក្សាស្រាវជ្រាវពីបញ្ហាសង្គមបាទបាទអរគុណហើយអរគុណដែលបានមកដល់បន្ទប់ផ្សាយយើងផ្ទាល់តែម្ដងមានរូបភាពច្បាស់ជាងមុនហើយសំឡេងនឹងក៏ល្អជាងមុនបាទបាទឥឡូវនេះយើងចាប់ផ្ដើមកិច្ចពិភាក្សារបស់យើងតែម្ដងលោកបណ្ឌិតសេងសេរីថាមកបានសង្កេតមើលនឹងលោកសង្កេតមើលទាំងក្រមបាតកោនឹងផងសង្កេតមើលທາງក្រមរបស់លោកហ៊ុនម៉ាណែតនឹងផងសង្កេតឃើញយ៉ាងម៉េចខ្លះមុននឹងទៅជែកដល់ប្រធានបទរបស់យើងតើក្រមបាតកោនឹងមានសភាពយ៉ាងម៉េចបើតាមអ្នកណែនាំរបស់សំកាត់ប្រសាសលោកបណ្ឌិតសេងសេរីបន្តិចបើតាមអ្នកណែនាំរបស់រដ្ឋាភិបាលលោកប៉ែនបូណានឹងក៏លោកថាមកលោកសង្កេតដែរគាត់ថាគួរក្រមបាតកោនឹងមានគ្នាតិចណាស់ហើយញ៉ៃអញ្ញៃណាស់ជាស្ដីណាស់គ្មានសជីវធម៌គ្មានភាពថ្លៃថ្នូរទេងាកទៅខាងក្រមរបស់លោកហ៊ុនម៉ាណែតឯនោះវិញមានភាពថ្លៃថ្នូរជាងមានចំនួនច្រើនជាងអីជាដើមនឹងការសង្កេតការរបស់អ្នកណែនាំរបស់រដ្ឋាភិបាលចុះអ្នកសង្កេតការលោកសេងសេរីវិញយ៉ាងម៉េចដែរសម្រាប់ខ្ញុំសូមសង្កេតឃើញចេះខ្ញុំសង្កេតឃើញថាបើនិយាយអំពីចំនួនក្រមបាតកោដែលទៅធ្វើបាតកម្មទៀមទីឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតស្ដាប់នៅការស្នើសុំមួយចំនួននោះមានចំនួនតិចដូចអ្វីដែលជាអ្នកនាំពាក្យរដ្ឋាភិបាលលើកឡើងមែនក៏ប៉ុន្តែបើយើងនិយាយថាជាក្រមបាតកោដែលគ្មានវិន័យជាក្រមបាតកោដែលប្រើភាសាហ្នឹងអាហ្នឹងខ្ញុំគិតថាលោកអ្នកនាំពាក្យហ្នឹងគាត់ប្រហែលជាមិនបានចូលរួមផ្ទាល់ទេនៅក្នុងព្រឹត្តិការណ៍នោះខ្ញុំឃើញមានភាគច្រើន 90% សារដែលក្រមបាតកោស្នើសុំហ្នឹងគឺជាសារដែលរដ្ឋាភិបាលអាចយកទៅពិចារណាដើម្បីដោះស្រាយបញ្ហារបស់សង្គមដើម្បីដោះស្រាយបញ្ហារបស់កម្ពុជាបានហើយសូមជម្រាបជូនដែរថាក្រមបាតកោដែលទៅបាតកម្មនេះលើកនេះគឺជាក្រមបាតកោដែលសិតតែជាអ្នកដែលធ្លាប់រងគ្រោះដោយផ្ទាល់អំពីការគំរាមកំហែងជាអ្នកទោសនយោបាយណាជាអ្នកដែលរងគ្រោះដោយសារការរំលោភបំពានដីធ្លីហើយនឹងជាអ្នកដែលរងគ្រោះដោយសារអំពើអយុត្តិធម៌អញ្ចឹងពួកគាត់សត្វតែជាអ្នកដែលរងគ្រោះដោយផ្ទាល់គាត់ស្នើសុំចេញពីអ្វីដែលគាត់ឆ្លងកាត់ធ្លាប់រងគ្រោះដោយផ្ទាល់ដូច្នេះបើយើងមើលនៅក្នុងមុំវិជ្ជមានបើសិនជាក្នុងករណីរដ្ឋាភិបាលបើកចិត្តតែបន្តិចនៅក្នុងការស្ដាប់នៅការទៀមទារបស់ក្រមបាតកោខ្ញុំគិតថាចំណុចមួយចំនួនធំរដ្ឋាភិបាលអាចយកទៅផលិតនៅគោលនយោបាយយកទៅផលិតនៅផែនការយុទ្ធសាស្ត្រដើម្បីដោះស្រាយបញ្ហាជូនជាតិបានខ្ញុំទទួលស្គាល់ថាមានការតកខ្លះចំនួនតិចមែនទែនដែលនៅប្រើប្រាស់ភាសាគេហៅថាសាបែបចាស់ដែលពាក់ព័ន្ធទៅនឹងការជេរប្រមាថរិះគន់ជាបុគ្គលប៉ុន្តែខ្ញុំគិតថាជាទស្សនវិជ្ជារួមហ្នឹងគឺក្រមបាតកោហ្នឹងមានការរៀបចំបានល្អហើយបង្ហាញអំពីលើកនេះបង្ហាញទោះបីចំនួនតិចជាងក្រមអ្នកទៅគ្រប់គ្រងលោកហ៊ុនម៉ាណែតក៏ដោយក៏ប៉ុន្តែបើយើងនិយាយអំពីក្លឹមសារដែលយើងនិយាយអំពីការរួបរួមរបស់បាតកោហ្នឹងគឺក៏ជារឿងមួយដែលគួរចាប់អារម្មណ៍ដែរបាទបាទអរគុណហើយខ្ញុំចង់ងាកទៅលោកម៉ែនណាតបន្តិចវិញលោកម៉ែនណាតធ្វើតបតែមិនបានមកសង្កេតផ្ទាល់ដោយលោកបណ្ឌិតសេងសេរីក៏ដោយចុះក៏ប្រកាសជាបានឃើញការផ្សព្វផ្សាយនឹងនៅលើបណ្ដាញសង្គមអីនឹងដែរចំពោះខ្ញុំ
ពីខាងក្រមលោកហ៊ុនម៉ាណែតទៅវិញពីខាងក្រមបាតកោខ្ញុំមិនមានអីបន្ថែមពីលើលោកបណ្ឌិតសេងសេរីទេប៉ុន្តែពីក្រមអ្នកគាំទ្រដែលគេប្រមែប្រមូលមកគាំទ្រលោកហ៊ុនម៉ាណែតនឹងវិញខ្ញុំឃើញថាដូចជាមានសភាពផ្លែកដូចនេះផ្លែកនឹងត្រង់ថាគេចាប់ផ្ដើមចម្លងយករបៀបកូរ៉េខាងជើងរបៀបចេញមកស្រែកអបអសាទរលោកហ៊ុនម៉ាណែតអីនឹងចឹងទៅចេញមកស្រែកនៅតាមខ្នល់អីចឹងទៅលោកទាំងពីរប្រហែលជាធ្លាប់ឃើញហើយនៅពេលដែលប្រធាននីមេដឹកនាំនៃប្រទេសកូរ៉េខាងជើងគឹមជុងអ៊ុននឹងទៅណាមកណាម្ដងនោះគឺគេរៀបចំមនុស្សឲ្យនៅឈរសងខាងចឹងទៅមិនមែនគ្រាន់តែលើកដូចជាស្រឡាញ់ណាដូចជាស្វាគមន៍ណាទៀតរហូតដល់លួតទៀតណាដើម្បីបង្ហាញថាវាស្រឡាញ់ហើយមើលទៅវាជាការសម្ដែងសត្វសាតែម្ដងសូម្បីតែពុកលោកស្លាប់ជីតាលោកស្លាប់អីនឹងក៏ដោយចុះក៏តម្រូវឲ្យមនុស្សនឹងយំពេញប្រទេសចឹងទៅយំកាន់តែខ្លាំងបន្ទាប់ពីយំចប់នឹងអាចឡើងតំណែងឡើងអីអីចឹងណាដូច្នេះខ្ញុំឃើញរបៀបហ្នឹងគឺថាស្រដៀងដោយកូរ៉េខាងជើងចឹងដែរអ្នកគ្រប់គ្រងកាន់តែខ្លាំងអ្នកជេរជនចន្ទបុត្រកាន់តែខ្លាំងអ្នកជេរលោកសំរៀងស៊ីកាន់តែខ្លាំងអាចបានឡើងតំណែងហើយនៅពេលដែលបង្ហាញការស្វាគមន៍នឹងសរសេរចម្រៀងអីទៅអ្នកខ្លះហ្នឹងគ្រាន់តែសរសេរចម្រៀងឲ្យលោកហ៊ុនសែនហ្នឹងឡើងតួនាទីជាឯកឧត្តមអីប៉ុណ្ណាប៉ុណ្ណីចឹងទៅហើយអ្នកខ្លះទៀតហ្នឹងគ្រាន់តែអង្គុយសរសេរបកស្រាយឈ្មោះរបស់លោកហ៊ុនម៉ាណែតហ៊ុនម៉ាណែតអីអីទៅសើឯករូបងារអីតិចតួចនឹងទៅជារដ្ឋមន្ត្រីអមអីប្រតិភូនាយករដ្ឋមន្ត្រីអីចឹងទៅដូច្នេះសង្គមយើងនឹងមួយគឺថាពោពេញទៅដោយការសម្ដែងហើយឥឡូវនេះអាសម្ដែងនឹងចេញមកហាក់ដូចជាអឡារឹកមែនទែនតែម្ដងតើលោកម៉ែណាតសង្កេតឃើញបែបណាដែរចំពោះក្រមម្ខាងទៀតដែលគ្រប់គ្រងលោកហ៊ុនម៉ាណែតនឹងតើសង្កេតឃើញថាវាជាការសម្ដែងទៀតឬមួយប្រកាសជាចេញពីឌួងចិត្តមែនលោកម៉ែណាតបាទបាទអរគុណច្រើនបងចន្ទវត្តបងចន្ទវត្តនិយាយជំនួសខ្ញុំអស់ខ្ញុំបានតែនិយាយបងយើងមកខ្ញុំមើលឃើញចឹងតែលោកមកមើលឃើញផ្សេងពីនឹងគាត់ឃើញចឹងដែរហើយអ្នកដែលចេញគមត្រូនហ្នឹងក៏គមត្រូច្រើនចឹងដែរហើយគេជួបជុំហាប៊ូហ្វេហ្នឹងក៏វាច្រើនដែរគេអួតរបស់គេចឹងមើលទៅវាសំហេតុសំផលរបស់គេណាបាទប៉ុន្តែអ្វីដែលវាមិនសមហេតុសមផលក្នុងរឿងមួយក្នុងរឿងដែលយើងគាត់ជាមេដឹកនាំប្រទេសបើជាមេដឹកនាំប្រទេសរឿងដែលប្រជាពលរដ្ឋគាត់មានរឿងការទុកមិនសុខចិត្តជួបរងគ្រោះដោយសារអំពើអយុត្តិធម៌ហើយពួកគាត់បង្ខំចិត្តភៀសខ្លួនចេញពីកម្ពុជាដើម្បីរកទីកន្លែងទួលមានសុវត្ថិភាពបែរទៅជារដ្ឋាភិបាលនឹងអត់យកចិត្តទុកដាក់អត់ខ្វល់ខ្វាយហើយបន្ថែមគ្រោះឲ្យគាត់មួយទៀតគឺគ្រោះលៀបពណ៌អញ្ចឹងណាហើយអញ្ចឹងទៅមានអីខុសប្លែកពីលោកហ៊ុនសែនលោកហ៊ុនសែនគាត់ដឹកនាំ30-40ឆ្នាំកន្លងទៅតែអញ្ចឹងហើយអ្នកណាដែលរិះគន់គាត់ក្នុងស្រុកអត់បានរិះគន់ក្នុងស្រុករិះគន់អ្នករិះគន់គាត់គឺគាត់អាចនឹងចាប់ដាក់គុកអាចនឹងគម្រាមកំហែងអញ្ចឹងទៅអញ្ចឹងវាមានតែខុសគ្នាអីប្រមាណពីកូរ៉េអញ្ចឹងនៅខុសគ្នាតែមួយទេបងចិនបុតគឺមិនទាន់យំនៅកូរ៉េអញ្ចឹងគេបង្ខំឲ្យអ្នកដែលមានដំណំស្លាប់គេឲ្យអ្នកគ្រប់គ្រងប្រជាពលរដ្ឋនឹងយំស្រែកណាណាមិនយំមានទោសប៉ុន្តែដល់ពេលរដ្ឋាភិបាលខ្លួនម៉ាណែតនៅកន្លែងហ្នឹងមានការលើកលែងកន្លែងហ្នឹងមួយប៉ុន្តែបើថាអ្នករិះគន់អ្នកទីទានតកូលគាត់ក្រុមគ្រួសារគាត់គឺប្រឈមនឹងច្បាប់ទាំងអស់អញ្ចឹងហើយខ្ញុំយល់ថាអ្វីដែលលោកហ៊ុនម៉ាណែតគាត់មកប្រទេសអូស្ត្រាលីនេះខ្ញុំមើលទៅយើងអាចធ្វើការគាត់សម្គាល់បាន2-3ចំណុចដែរបាទគាត់ជួបអ្នកស្រុកខ្មែរនៅស្រុកអូស្ត្រាលីហ្នឹងគោលបំណងគាត់ធំគឺយកព័ត៌មានគាត់ទៅជួបជាមួយពលរដ្ឋហ្នឹងគាត់អួតថាមានអ្នកគ្រប់គ្រងច្រើនដូចទៅលោកហ៊ុនសែនហ្នឹងប្រាប់ទៅបណ្ដាញសារព័ត៌មានក្នុងស្រុកគាត់អញ្ចឹងហើយយកបណ្ដាញសារព័ត៌មានក្នុងស្រុកគាត់ពំភៃប្រជាពលរដ្ឋថាអូពួកដែលអ្នកប្រឆាំងនឹងនិយាយខុសអញ្ចឹងទៅហើយទី2ករណីគាត់ប្រតិកម្មជាមួយនឹងអ្នកបាតកម្មប្រឆាំងគាត់និយាយឌៀមតាមបច្ច័យបច្ច័យអានវានិយាយទៅនិយាយពីគុណធម៌មេដំណងគឺគាត់អត់មានទេគ្មានគុណធម៌ជាមេដំណងប៉ុន្តែគាត់មានគុណធម៌ជាជនពាលបាទជនពាលជនទុច្ចរិត
គឺគេមានក្រមសីលធម៌បែបអញ្ចឹងគឺថាបង្អាប់បន្តោសអ្នកដែលប្រឆាំងខ្លួនអ្នកដែលមិនគ្រប់គ្រងខ្លួនហ្នឹងអាចគំរាមអាចចាប់វាយដំអាចសម្លាប់ចោលអាហ្នឹងពួកទុច្ចរិតណាពួកទុច្ចរិតគេធ្វើអញ្ចឹងហើយយើងមើលការអនុវត្តរបបនៃដឹកនាំរបស់ហ៊ុនសែនហ៊ុនណែតអត់ខុសគ្នាទេយើងឃើញមានការគំរាមយើងឃើញមានការចាប់វាយដំយើងមានឃើញការលួចវាយធ្វើឃាតយើងឃើញមានការកាប់សម្លាប់ជាហូរហែជាប្រចាំរាល់ថ្ងៃមានការបំពានសេចក្តីសុខរបស់ប្រជាពលរដ្ឋឃើញទេអត់មានខុសគ្នាពីជនពាលទេហើយមួយទៀតខ្ញុំគាត់សម្គាល់មួយទៀតអំពីគាត់មកជួបគាត់អួតបាទបងច័ន្ទបុត្រគាត់លើកឡើងខ្លះហើយមិញនឹងនិយាយគាត់អួតហ្នឹងខ្ញុំគាត់អួតពីគាត់មកតាក់មួយខ្ញុំឃើញគាត់អួតប្រហែលកន្លះឆ្នាំមកនេះគាត់អួតដល់រឿងតាក់មួយហ្នឹងអួតរាល់ថ្ងៃក៏ប៉ុន្តែនៅកម្ពុជារដ្ឋដៃគូវិនិយោគទុនអត់បានទេទេសចរអត់មានទេហេតុអីបានជាអត់មានហេតុអីបានជាវាធន់ធ្ងន់ដល់អញ្ចឹងខ្ញុំធ្វើការគាត់សម្គាល់នៅចំណុចហ្នឹងបីចំណុចទៅចាស់បាទដោយសារទី1ស្ថិរភាពនយោបាយយើងវាអត់មានស្រុកមួយដែលมันមានស្ថិរភាពនយោបាយហើយទូបីទៅអូសទាញទៅលុបប៊ីទៅតាក់ទងពួកវិនិយោគទុនអន្តរជាតិក៏គេខន់តាអឺខន់តាអើជាមួយយើងទេប៉ុន្តែឲ្យគេមកធ្វើការជាមួយយើងគេឲ្យគេបោះទុនមករកស៊ីមួយយើងគេអត់ទុកចិត្តយើងទេនឹងទី1សួតថងចំណុចហ្នឹងតើរដ្ឋាភិបាលហ៊ុនម៉ាណែតហ្នឹងបានភ្ញាក់រលឹកឬទេបានកែតម្រង់កែសម្រួលឲ្យស្ថិរភាពនយោបាយហ្នឹងវាមកប្រក្រតីឡើងវិញឬទេយល់មើលទៅអត់ទេអត់ទេគឺមានតែព្យាយាមកដោបអំណាចគ្រប់គ្រងតកូលហ៊ុនបែបជាដូចខ្ញុំបានបញ្ជាក់ជូនអាស៊ីសេរីម្សិលថ្ងៃថាបែបជាអាណាចក្រមួយអាណាចក្របែបសម័យថ្មីទំនើបដែលមានកូនប្រុសទី2គ្រប់គ្រងក្រសួងការពារជាតិកូនប្រុសទី1ទី3គ្រប់គ្រងមន្ត្រីសាធារណៈកូនប្រុសទី1ធ្វើជានាយករដ្ឋមន្ត្រីហើយលោកហ៊ុនសែនខ្លួនឯងទៅធ្វើជាប្រធានក្រុមឧត្តមក្រុមប្រឹក្សាព្រះមហាក្សត្រនិងជាប្រធានព្រឹទ្ធសភាហើយអាចបញ្ជាប្រព័ន្ធដឹកនាំរបស់ប្រទេសទាំងមូលបានគឺរងថ្ងៃយើងមើលរចនាសម្ព័ន្ធនោះគឺដូចជា the new kingdom មួយយ៉ាងដូចជារាជាណាចក្រថ្មីមួយនៅកម្ពុជាក្នុងសម័យទំនើបអញ្ចឹងឃើញទេហើយខ្ញុំក៏សម្គាល់មួយទៀតគឺពាក់ព័ន្ធនឹងការបង្ក្រាបផ្ទៃក្នុងដើម្បីឈានទៅដល់ការកដោបក្តាប់អំណាចវាតាល់តែគាត់បង្ក្រាបផ្ទៃក្នុងតាមរយៈអីខ្លះតាមរយៈគាត់ធ្វើច្បាប់ដូច្នេះលោកម៉ែនណាតបង្ក្រាបហ្នឹងមិនមែនតែបង្ក្រាបពីខាងក្រៅទេសូម្បីតែផ្ទៃក្នុងហ្នឹងក៏បង្ក្រាបដែរបាទគាត់បង្ក្រាបសូម្បីតែគាត់ទី1គាត់ទិញទឹកចិត្តអ្នកដែលមានផលប្រយោជន៍ដូចគ្នាគាត់ឲ្យតំណែងឲ្យឋានៈឲ្យតួនាទីហើយអ្នកដែលមានអំណាចប្រហាក់ប្រហែលគ្នាគាត់ក៏អាហ្នឹងវិធីសាស្ត្រក្នុងការគ្រប់គ្រងគេគឺគាត់ឲ្យផលប្រយោជន៍ពុករលួយជាមួយគ្នាខុបខិតអំពើម៉ាហ្វៀជាមួយគ្នាទៅដូច្នេះអ្នកហ្នឹងអត់អាចងាករេបានទេអ្នកហ្នឹងអាចបានបើសិនជាមាននេះមានដៃគូនយោបាយប្រឆាំងនឹងមានទុល្យភាពអំណាចជាមួយនឹងគណៈបកកណ្ដាលអំណាចបានអាចអ្នកហ្នឹងមានទឹកមាត់លេខផ្លាស់បងមិនចឹងទេលោកម៉ែនណាតខ្ញុំបាទសូមកាត់ប្រសាសន៍ចំណុចនឹងតិចពីព្រោះខ្ញុំបាទក៏ចង់អញ្ជើញលោកបណ្ឌិតសេងសេរីចូលរួមចំណែកដែរបើតាមការសិក្សាអំពីការដួលរលំនៃមេដឹកនាំផ្ដាច់ការដោយលោកហ៊ុនសែនហើយកូនលោកហ៊ុនសែននេះជាដើមភាគច្រើនការផ្ដួលរំលំនឹងគឺប្រកាសណាស់មានការផ្ដួលរំលំតាមសិលឹកឆ្នោតនឹងតិចតួចណាស់បន្ទាប់មកទៀតមានការដួលរលំនៃរបបផ្ដាច់ការនឹងតាមការងើបឡើងការចលនាបះបោអីនឹងក៏តិចតួចដែរភាគច្រើននៃការដួលរលំនៃរបបផ្ដាច់ការគឺមកពីមានទំនាស់ផ្ទៃក្នុងដែលលោកម៉ែនណាតលើកឡើងតែម្ដងថ្មីត្បិតតែលោកហ៊ុនសែននឹងបានបំបិតមាត់ផ្ទៃក្នុងនឹងដោយបង្កើត
របបមួយដែលជារបបបពុនិយមគ្រួសារនិយមអ្នកឯងព្រមឲ្យកូនខ្ញុំឡើងធ្វើនាយករដ្ឋមន្ត្រីទៅកូនអ្នកឯងនឹងអាចឡើងធ្វើជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃរដ្ឋមន្ត្រីក្រសួងការបរទេសរដ្ឋមន្ត្រីក្រសួងការពារជាតិឯជាដើមធ្វើស្វិតទៅលោកបំបិតមាត់ដោយបង្កើតអំពើពុករលួយបពុនិយមឯនឹងក៏ដោយចុះក៏ប៉ុន្តែតើប្រកាសពីពួកគាត់ព្រមទេមនុស្សលោកនឹងតើព្រមធ្វើត្រឹមតែឲ្យកូនធ្វើជារដ្ឋមន្ត្រីក្រសួងនេះក្រសួងនោះហើយខ្លួនឯងក៏ចោតចោលទៅឥឡូវនឹងយើងសង្កេតឃើញហើយធ្វើតែបិទតែមានទួលនីតិអ្នកស្រីម៉ែនសំអនក៏ដោយស្អីក៏ដោយមានទួលនីតិជាស្អីណាអធិរាជក្រុមប្រឹក្សាព្រះមហាក្សត្រអីក៏ដោយប៉ុន្តែលោកហ៊ុនសែនខ្លួនឯងឡើងជាប្រមុខរដ្ឋស្ដីទីក្នុងតំណែងជាប្រធានប្រសិទ្ធិនេះដូច្នេះចំពោះគាត់គ្រួសារលោកហ៊ុនសែននឹងអាចឡើងបានទាំងកូនហើយខ្លួនគាត់នៅឡើងបានដោយឡែកអ្នកដទៃទៀតបានឡើងតកូននេះខ្លួនឯងត្រូវចោតចោលតើពួកគាត់អាចនៅសុខទេតើនេះអាចនឹងធ្វើឲ្យមានការបះបោរផ្ទៃក្នុងដែរឬទេលោកបណ្ឌិតសេងសេរីបាទយើងសង្កេតឃើញចេះនៅក្នុងប្រវត្តិនយោបាយសហសម័យប្រវត្តិនយោបាយសម័យទំនើបយើងឃើញការដួលរលំនៃរបបដាច់ការឬក៏របបអនុញ្ញានិយមហ្នឹងមាន4ធំធំដោយអ្វីដែលលោកបានជនវត្តលើកហ្នឹងប៉ុន្តែខ្ញុំចង់បន្ថែមមួយទៀតថាវិបត្តិគេហៅវិបត្តិសង្គមហើយនិងវិបត្តិសេដ្ឋកិច្ចហ្នឹងក៏ជាផ្នែកធំមួយដែលរាប់ថាជាមូលហេតុនៅក្នុងការធ្វើឲ្យមានការដួលរលំដែរបើយើងសាកល្បងធ្វើការវិភាគយើងឃើញថាតាមរយៈការបោះឆ្នោតសម្រាប់ករណីកម្ពុជាគឺមិនអាចទៅរួចទេដោយសារតែស្ថាប័នបោះឆ្នោតហ្នឹងត្រូវបានទទួលឥទ្ធិពលពីគណៈបកកណ្ដាលអំណាចបច្ចុប្បន្នហើយបើយើងមើលទៅលើតាមរយៈវិបត្តិផ្ទៃក្នុងហ្នឹងសម្រាប់ខ្ញុំថាក៏មិនអាចទៅរួចដែរព្រោះគណៈបកកណ្ដាលអំណាចបានរៀបចំវិធីសាស្ត្រមួយដែលឪពុកជារដ្ឋមន្ត្រីនៅក្រសួងណាកូនคล้ายទៅជារដ្ឋមន្ត្រីនៅក្រសួងនោះហើយមានក្រសួងតិចតួចណាស់ដែលមិនបានអនុវត្តរូបមន្តនេះដូច្នេះហើយអានេះគឺជាការធ្វើគេថាតាមសមតុលគឺការធ្វើតុល្យភាពផ្លូវចិត្តមិនឲ្យមានការរំជើបរំជួលផ្ទៃក្នុងជាវិធីសាស្ត្រមួយដែលគួរឲ្យចាប់អារម្មណ៍នៅក្នុងប្រវត្តិនយោបាយសម័យទំនើបក៏ប៉ុន្តែនៅមានលទ្ធភាពឬក៏នៅមានជម្រើសឬក៏នៅមានច្រកពីរទៀតដែលអាចធ្វើឲ្យរបបដឹកនាំតាមបែបអាញានិយមឬក៏របបប្រជាការនេះដួលរលំបានហ្នឹងគឺតាមរយៈការផ្លាស់ប្ដូរតាមកម្លាំងមហាជនកន្លងមកយើងឃើញមានបទពិសោធន៍នៅក្នុងបណ្ដាប្រទេសមួយចំនួនជាពិសេសនៅឧបទ្វីបអារ៉ាប់យើងឃើញថាក៏មានការផ្លាស់ប្ដូរដោយកម្លាំងមហាជនដែរក៏ប៉ុន្តែប្រទេសទាំងនោះជាបទពិសោធន៍ណាយើងឃើញថាក្រោយពីការផ្លាស់ប្ដូរដោយកម្លាំងមហាជនប្រទេសទាំងនោះភាគច្រើនធ្លាក់ទៅក្នុងវិបត្តិនយោបាយធ្ងន់ធ្ងរដែលមិនអាចងើបខ្លួនចេញក៏ប៉ុន្តែនៅច្រកមួយទៀតដែលខ្ញុំគិតថាអាចនឹងធ្វើឲ្យមានការដួលរលំនៃរបបដឹកនាំតាមរបៀបអញ្ញានិយមឬក៏របបដាច់ការហ្នឹងគឺការមានវិបត្តិធ្ងន់ធ្ងរជាពិសេសវិបត្តិសេដ្ឋកិច្ចហើយនិងវិបត្តិសង្គមបច្ចុប្បន្ននេះកម្ពុជាមានសញ្ញាណខ្លះដែរហើយណាជាពិសេសគឺអំពើអយុត្តិធម៌ចាក់ស្រេះដែលមិនអាចដោះស្រាយបញ្ហាបានពលរដ្ឋមានន័យថាអ្នកក្រដឹងតែខុសអ្នកមានអំណាចអ្នកមានលុយដឹងតែត្រូវហើយវិបត្តិសេដ្ឋកិច្ចនេះយើងឃើញថាកំពុងតែមានស្ថានភាពធ្ងន់ធ្ងរហើយជាពិសេសហ្នឹងនៅពេលដែលរដ្ឋមួយពឹងទៅលើទុនវិនិយោគរបស់រដ្ឋមួយផ្សេងទៀតលើសពី 70% ដូចក្នុងករណីចិនអញ្ចឹងគឺទុនវិនិយោគក្រៅប្រទេសគេហៅ foreigndirect investment ហ្នឹងគឺមកពីចិនហ្នឹងរហូតដល់ 73% ដូច្នេះហើយបើសិនជាក្នុងករណីប្រទេសដើមនោះដូចថាចិនមានវិបត្តិដែរយើងពឹងសេដ្ឋកិច្ចយើងគឺពឹងលើដង្ហើមចិនតែម្ដងបើសិនជាចិនមានវិបត្តិកម្ពុជាប្រកបណាស់នឹងមានវិបត្តិក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយបើយើងសួរថាតើមធ្យោបាយណាដែលល្អជាងគេយើងឃើញហើយសម្បីតែអង្គការសហប្រជាជាតិកាលពីឆ្នាំ93បានចំណាយថវិកាប្រមាណជា2,000,000,000ដុល្លារសម័យនោះនៅក្នុងការរុញកម្ពុជាឲ្យដោះស្រាយឬក៏ផ្លាស់ប្ដូរការដឹកនាំប្រទេសនឹងតាមរយៈការបោះឆ្នោតអញ្ចឹងមធ្យោបាយទាំង4ដែលខ្ញុំលើកឡើងនឹងលោកចិនបិទលើកឡើងហ្នឹងគឺមានមធ្យោបាយតែមួយគត់ដែលធ្វើឲ្យការផ្លាស់ប្ដូរហ្នឹងអាចរក្សាស្ថិរភាពហើយបន្តរក្សានិរន្តរភាពនៃការអភិវឌ្ឍឬក៏ការវិវត្តរបស់សង្គមបានគឺតាមរយៈការបោះឆ្នោតដូច្នេះ
bởi vì đây sống khăn, bởi đây dương mơ khơi nó cứ nên là dô bài mình thay cả nạp bạc trang rồi còn mình thay cả nạp bạc căn nằm này thế cô bị chà ná thay mình cua tới bẩm phá lãnh bẩm quán bó chân áo thế miền thay mà dô bài này thế để ai thua ở Campuchia lạc đồ bán tôi bây chỉ luôn mình tôi bán hôm nay cho đó có vấn đề vì ai đòi quên luôn nó không có nạt nà mùi xây tiết chứ nên bỏ dương bỏ cao bạc thua mùi này bán không cần thà nâng dương dây chỉ ruộng ấy vấn đề là phía bạch cho bón ấy cứ chung mơ khơi thà cả lạc đồ bê đặc nôn tạm giá cao bạc cho nó nâng cứ miền trọ trong ít mình tên hay hốt đòi cơ nạp bạc chăng đài chỉ cơ nạp bạc cho ruộng bạc cút bạc chênh nó không nông cao bạc cho nó nâng cứ ត្រូវបានធ្វើទុករំដែងហើយមេដឹកនាំភាគច្រើននោះគឺកំពុងតែនៅក្រៅប្រទេសដោយសារតែបញ្ហានោះបាទបាទបាទអរគុណលោកបណ្ឌិតសេងសេរីបាទនិយាយអំពីរឿងបញ្ហានៅក្នុងប្រទេសកម្ពុជាវិបត្តិសង្គមភាពអយុត្តិធម៌អំពើពុករលួយការមិនមានសិទ្ធិសេរីភាពឯហ្នឹងហើយទាំងអស់គ្នាជាឆ្ងល់ថាចុះធីមលោកហ៊ុនម៉ាណែតនេះពេលឡើងមកភ្លាមនឹងមួយណាក៏ដូចមួយណានិយាយតែអួតអាងអ្នកនាំពាក្យនឹងមួយណាក៏ដូចមួយណាអួតអាងអ្នកខ្លះអួតអាងពីលោកហ៊ុនម៉ាណែតឡើងមកនឹងដើរបានចម្ងាយផ្លូវប្រមាណអីហ្នឹងអញ្ចឹងទៅអ្នកខ្លះអួតអាងទៅបានទៅជួបអ្នកណាខ្លះអីអញ្ចឹងទៅគឺរាប់តែចំនួនហើយហាក់ដូចជាមិននិយាយអំពីការពិតនៅក្នុងសង្គមសោះហើយទន្ទឹមនឹងនឹងអួតអាងតែអំពីស្នាដៃឪពុករបស់ខ្លួនខ្ញុំចង់អញ្ជើញលោកអ្នកស្ដាប់ហើយអញ្ជើញលោកវាគ្មិននឹងស្ដាប់ប្រសាសន៍របស់លោកហ៊ុនម៉ាណែតដែលទើបថ្លែងថ្មីៗនេះនៅទីក្រុងមែលប៊ននឹងតាក់ទងទៅនឹងឪពុករបស់លោកហើយយើងនាំគ្នាវិភាគមើលថាតើភាសារបស់គាត់នឹងមាននៅយ៉ាងណាបាទសូមអញ្ជើញស្ដាប់យ៉ាងខ្លីបន្តិចបាទហើយគ្រប់សម្ដេចតេជោហើយគ្រប់ថ្នាក់ដឹកនាំនៅបន្តជាមួយសម្ដេចលោកបានតិចទៀតលោកនឹងទៅជាប្រធានព្រឹទ្ធសភាចូលនៅក្នុងនីតិបញ្ញត្តិតាក់ខ្លះគេចោតតោសពខ្មែរតកូលហ៊ុនទាំងអស់ហើយការធានានៅសុខសន្តិភាពស្ថិរភាពនៅក្នុងគណៈបកនៃការបោះឆ្នោតហើយជាពិសេសនៅក្នុងនីតិបញ្ញត្តិឬមួយសភាអំណាចធំនៅរដ្ឋាភិបាលព្រឹទ្ធភាពតែការទទួលខុសត្រូវខ្ពស់នៅក្នុងជួររដ្ឋាភិបាលបាទខ្ញុំមិនសូវយល់អីប្រមាណទេនេះភាសាគាត់មកក៏ប៉ុន្តែស្ដាប់ដោយខ្លីទៅបើបានឪពុកគាត់ឡើងធ្វើប្រធានព្រឹទ្ធសភាហ្នឹងវារក្សាសន្តិភាពស្ថិរភាពសន្តិសុខដូច្នេះមានន័យថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនកាន់អំណាច40ឆ្នាំមកនឹងអត់បានរក្សាសន្តិសុខអត់បានរក្សាស្ថិរភាពសង្គមនឹងឲ្យរឹងមាំកសាងស្ថាប័ននឹងរឹងមាំទេដូច្នេះមានន័យថាបើអត់ពីគាត់ទៅគឺអត់មានស្ថិរភាពបើអត់ពីគាត់ទេអត់មានសន្តិភាពដូច្នេះមានន័យថាសង្គមមួយ40ឆ្នាំមកនេះគឺថាជាសង្គមមួយក្រោមការដឹកនាំរបស់ឪពុកគាត់ហើយនិងកូនគាត់នឹងជាសង្គមមួយដែលភ័យស្រួយជាទីបំផុតគ្មានអ្នកណាធ្វើអីកើតបើអត់ពីហ៊ុនសែនទៅអត់មានស្ថិរភាពដូច្នេះហាក់ដូចជាស្ដាប់ទៅដូចជាទៅសើមែនក៏ប៉ុន្តែជ្រឺដល់ទីជ្រឺថាដូចជាបង្អាប់ថាខ្ញុំអត់បានកើតអីទាំងអស់40ឆ្នាំមកនឹងគ្មានការអំណាចបានកើតអីទាំងអស់គ្មានស្ថិរភាពគ្មានសុខសន្តិភាពអីទេបើអត់ពីគាត់ទៅអាលីទាំងអស់គ្មានអ្នកណាធ្វើអីកើតទេតើខ្ញុំវិភាគផ្អែកទៅលើសម្ដីរបស់លោកហ៊ុនម៉ាណែតនឹងត្រឹមត្រូវដែរទេលោកម៉ែនណាត់បើខុសថាខុសមកគាត់និយាយហ្នឹងបងច័ន្ទបុត្រអាចបញ្ជាក់អំញមិញហ្នឹងសំហេតុសំផលដែរបាទប៉ុន្តែវាមានរឿងមួយវាមានរឿងមួយដែលលោកហ៊ុនសែនគាត់ត្រូវតែមកកាន់ជាប្រធានព្រឹទ្ធសភាវិញគឺគាត់នៅជាប់ក្លេមួយរបស់ដែលគេប្តឹងអំពីរឿងបងប្អូនប្រជាពលរដ្ឋរាប់សិបម៉ឺននាក់ដែលរងគ្រោះដោយសារការបណ្តេញចេញពីភូមិឋានទៅតុលាការអន្តរជាតិទៅ ICC ប្រមាណឆ្នាំមុននោះហើយថ្មីថ្មីហ្នឹងមានបណ្តឹងមួយទៀតពាក់ព័ន្ធនឹងលោកហ៊ុនសែនដែរទៅតុលាការបារាំងអាកន្លែងហ្នឹងសុទ្ធតែជាចំណុចរសើបហ៎បាទតែជាចំណុចរសើបបើលោកហ៊ុនសែនស្រួលចង់មិនចង់អីចេញទៅក្រៅស្រុកបើសិនជាខាងតឡាការគេសហចិត្តសហការជាមួយប៉ូលីសអង់ទីប៉ូលលោកហ៊ុនសែនប្រឈមច្រើនអញ្ចឹងតែករណីលោកហ៊ុនម៉ាណែតលើកឡើងនេះគាត់ខ្នៃចង់ប
ប្រាប់ប្រជាពលរដ្ឋយើងថាគ្មាននរណាក្រៅពីក្រុមគ្រួសារគាត់ទេដែលរក្សាសុខសន្តិភាពនឹងតាំងពីឪគាត់រហូតដល់គាត់ហើយអ្នកដែលប្រកែកជាងឪគាត់នឹងគឺគាត់ពួកគាត់និយាយថាពួកគណៈរដ្ឋមន្ត្រីក្មេងក្មេងហ្នឹងគេប្រកែកធ្វើការប្រកែកអីចឹងបញ្ជាក់ថាឪគាត់ហ្នឹងធ្វើការអត់កើតអញ្ចឹងណាហើយបាទអួតអួតជ្រុលតាមពិតនឹងយើងក៏លឺសូរសម្លេងហ្នឹងដែរអួតនឹងអួតជ្រុលធីមហ៊ុនម៉ាណែតនឹងកម្មការស្រាវជ្រាវហ្នឹងគឺថាគាត់បើជាងធៀបធីមឪអីហ្នឹងអញ្ចឹងទៅប៉ះខ្ញុំមិនមានឱកាសក្នុងការចាក់សម្លេងហ្នឹងទេក៏ប៉ុន្តែបើយើងសង្កេតមើលទៅហ្នឹងអួតនឹងទីបំផុតនឹងអួតជ្រុលរហូតដល់ទីបំផុតហ្នឹងវាចេញទៅជាប្រអប់ឪឯងដូចខ្ញុំបាទលើកឧទាហរណ៍វិភាគប្រសាសន៍របស់លោកហ៊ុនម៉ាណែតអីហ្នឹងអញ្ចឹងនៅពេលដែលថាមានតែឪហ្នឹងមានន័យថា40ឆ្នាំហ្នឹងឪអត់បានកសាងពង្រឹងស្ថាប័នពង្រឹងកំពែងកកពេលការពារសវត្ថិភាពសង្គមឬមួយសន្តិសុខសង្គមនឹងសោះវាត្រូវពឹងផ្អែកទៅលើតែមនុស្សម្នាក់នឹងអត់មនុស្សម្នាក់នឹងវាលាយអីចឹងទៅខ្ញុំចង់បានឮពីលោកបណ្ឌិតសេងសេរីមួយម៉ាត់ជុំវិញប្រសាសន៍របស់លោកបណ្ឌិតហ៊ុនម៉ាណែតនេះសម្ដេចមហាបវរថាបដិយហ៊ុនម៉ាណែតអំពីឪរបស់គាត់នេះតើវាមានន័យបែបណាដែរប្រសាសន៍នេះខ្ញុំជឿថាលោកហ៊ុនម៉ាណែតនៅតែគាត់មានជំនឿមួយថាអ្វីដែលគាត់ធ្វើឬក៏គណៈបកធ្វើឬគ្រូគ្រួសារឬក៏អតីតនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើហ្នឹងគឺជាវិធីនៅក្នុងការពារសន្តិភាពហើយការពារសន្តិភាពនេះគឺនិយមន័យរបស់គាត់ទៅទៀតគឺសន្តិភាពរបស់គាត់ហ្នឹងគឺមានន័យថាមិនអោយលឺគ្រាប់កំភ្លើងក៏ប៉ុន្តែកុំភ្លេចថាអយុត្តិធម៌ហ្នឹងវាលឺសំឡេងជាងគ្រាប់កំភ្លើងហើយខ្ញុំអាហ្នឹងវាអាស្រ័យទៅលើជំនឿនៃនយោបាយសម្រាប់ខ្ញុំថាបើសិនជាក្នុងករណីរាល់ថ្ងៃនេះយើងទទួលស្គាល់ហើយថាអំណាចនៅពេញដៃមានន័យថាគាត់ជានាយករដ្ឋមន្ត្រីឪពុកជាអតីតនាយករដ្ឋមន្ត្រីឥឡូវនេះនឹងក្លាយទៅជាអ្នកដែលកាន់អង្គនីតិបញ្ញត្តិនឹងអាចបញ្ជាបានគ្រប់សរសៃសំងជាតិនិយាយឲ្យស្រួលស្ដាប់បញ្ជាទៅណាក៏បានដែរចឹងហើយបើសិនជាគាត់ផ្លាស់ប្ដូរការគិតបន្តិចហើយផ្លាស់ប្ដូរជំនឿថាក្រៅតែពីយកមនុស្សសំខាន់ទាំងអតីតនាយករដ្ឋមន្ត្រីឲ្យមកកាន់ក្រាប់ការងារជាតិធំៗដើម្បីរក្សាសន្តិភាពខ្ញុំថាជំនឿនេះមិនអាចទៅមុខបានឆ្ងាយទេសម្រាប់ខ្ញុំក្នុងនាមជារដ្ឋាភិបាលក្នុងនាមជាអ្នកកាន់អង្គនីតិប្រតិបត្តិហើយនឹងក្នុងនាមជាប្រធានព្រឹទ្ធសភារដ្ឋសភាជាអ្នកកាន់អង្គនីតិបញ្ញត្តិគួរតែសហការគ្នាព្រោះឥឡូវនេះកំឡុងវាមូលទៅហើយគួរសហការគ្នាដើម្បីដោះស្រាយទី1បញ្ហាយុត្តិធម៌សង្គមនៅពេលដែលពលរដ្ឋទទួលបានយុត្តិធម៌ពលរដ្ឋដឹងគុណពលរដ្ឋគោរពស្រឡាញ់អានឹងគឺពលរដ្ឋចូលរួមនៅក្នុងការការពារសន្តិភាពជាមួយគ្នាបើមិនអញ្ចឹងទេបើសន្តិភាពមិនអាចទៅរួចទេបើសិនជាពលរដ្ឋអត់ចូលរួមនៅក្នុងការជួយការពារអានឹងទី1រឿងទី2ការបង្កើតឲ្យមានវិសមភាពសង្គមហើយយើងធ្វើឲ្យមនុស្ស2ក្រុមរស់នៅក្នុងស្តង់ដារ2ផ្សេងគ្នាមួយក្រុមរស់នៅដោយបែបសក្តិភូមិមានលុយច្រើនមហាសាលរស់នៅរបៀបជាមហាសេដ្ឋីរស់នៅរបៀបជា high class មួយក្រុមទៀតរស់នៅអត់ខែអត់ដល់លោកបណ្ឌិតសេចក្ដីហើយអត់លាក់បាំងទៀតមួយថ្ងៃនោះបង្ហាញភាពហ៊ឺហាកូនចៅនឹងខ្ញុំកាត់ប្រសាសន៍លោកបណ្ឌិតសេងសេរីចំណិចនឹងតិចចាស់ម្សិលមិញមួយថ្ងៃនេះឬលោកហ៊ុនម៉ាណែតនឹងឲ្យលើកកម្ពស់វិស័យអប់រំលើកកម្ពស់វប្បធម៌អីជាដើមក៏ប៉ុន្តែកូនចៅរបស់គាត់នឹងគ្មាននរណារៀនសាលាខ្មែរមួយតាំងពីឪហ៊ុនម៉ាណែតនេះឪស្អីហ៊ុនមនីហ៊ុនមនិតនេះសត្វតបជូនសត្វតបានទៅរៀននៅបារាំងអូស្ត្រាលីអង់គ្លេសអាមេរិកទាំងអស់ដល់កូនមកអ្នកខ្លះមិនបានទៅអ្នកខ្លះក៏បញ្ជូនទៅបរទេសទៅអ្នកខ្លះរៀននៅក្នុងស្រុកក៏រៀនសាលាអន្តរជាតិដែរនិយាយទៅភាសាអង់គ្លេសទៅជាមួយតាគាត់ជាមួយអីពេញណាពេញណីអីចឹងទៅហើយជំរុញយ៉ាងម៉េចបើខ្លួនគាត់កូនចៅរបស់គាត់នឹងមិនដែរស្គាល់សាលាខ្មែរផងហ្នឹងនៅស្រុកខ្មែរនឹងទៅរៀនសាលាអន្តរជាតិបងលុយរាប់ម៉ឺនរាប់សែននៅនោះសូមកាត់ប្រសាសន៍លោកបណ្ឌិតសេងសេរីប៉ុណ្ណឹងឯងសូមបន្តទៀតចុះសុំទោសបាទអញ្ចឹងហើយខ្ញុំគន់តែចង់បញ្ជាក់ថានៅពេលដែលសង្គមវាមានការបែងចែកឋានៈសង្គមជាពីរដាច់ដោយឡែកនេះអានឹងគឺជាសញ្ញាណគ្រោះថ្នាក់ដែលធ្វើឲ្យមានបដិវត្តអ្នកឥឡូវនឹងចំនួនសង្គមពីសម័យមុនចំនួនរវាងអ្នកស្រែនិងអ្នកក្រុមណាអ្នកក្រុមអ្នកស្រែមានអារម្មណ៍មានអំពើអយុត្តិធម៌ស្អប់អ្នកក្រុមឥឡូវនេះគឺទម្រង់ថ្មីមុនសម័យខ្មែរក្រហមឥឡូវក្រោយសម័យខ្មែរក្រហមទម្រង់ថ្មីហ្នឹងគឺល
រវាងអ្នកមាននិងអ្នកក្រហើយយើងឃើញសញ្ញាណខ្លះហើយគ្រោះថ្នាក់ចរាចរណ៍នៅពេលដែលអ្នកក្រអ្នកដែលធ្វើការទូចទៀបនឹងគាត់មានឱកាសដើម្បីបង្ហាញកំហឹងសងសឹកទៅលើអ្នកមានឃើញអ្នកខ្លះគ្រោះថ្នាក់ចរាចរណ៍គាត់ហ៊ានរហូតដល់ទៅកាត់សេចក្តីនៅលើដងផ្លូវសម្រាប់អ្នកបើកបរឡាននឹងទៅបុកគេបុកឯងហ្នឹងគឺគាត់ជះកំហឹងគាត់ផងដូច្នេះមិនអាចគ្រាន់តែរៀបចំរចនាសម្ព័ន្ធដឹកនាំរឹងមាំហើយអាចរក្សាសន្តិភាពរយៈពេលយូរទេសម្រាប់ខ្ញុំជាអ្នកតាមដានខ្ញុំមើលឃើញថាមធ្យោបាយតែមួយគត់ដែលអាចធ្វើឲ្យសន្តិភាពរយៈពេលយូរបានហ្នឹងគឺការធ្វើពិពិធកម្មនៃការដឹកនាំជាតិមានន័យថាក្រុមគ្រួសារដែលដឹកនាំបច្ចុប្បន្ននេះគឺចេញពីប្រភពតែមួយយើងឃើញហើយថាសម័យលោកនាយករដ្ឋមន្ត្រីអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ជាកូនអ្នកស្រែគាត់ស្គាល់រសជាតិគាត់និយាយទៅទោះបីជាអ្នកណាចូលចិត្តមិនចូលចិត្តគាត់ក៏នៅតែស្ដាប់គាត់និយាយដែរក៏ប៉ុន្តែលោកហ៊ុនម៉ាណែតគាត់ជាកូននាយករដ្ឋមន្ត្រីហើយអ្នកផ្សេងទៀតជាកូនរដ្ឋមន្ត្រីដូច្នេះហើយគាត់មិនស្គាល់អាជីវភាពលំបាកពិតប្រាកដហ្នឹងយ៉ាងម៉េចទេទៅរៀនមានអ្នកជូនមានអ្នកធ្វើម្ហូបមានអ្នកអង្គរៈទៅអីអញ្ចឹងហើយមិនខ្ញុំជឿថាគាត់មិនអាចស្គាល់រសជាតិនៃបញ្ហាសង្គមពិតហើយក៏មិនអាចដោះស្រាយបានស៊ីជម្រៅដែរអញ្ចឹងហើយគាត់ទាល់តែមានការបើកឱកាសឲ្យយុវជនដែលមាន background នៅក្នុងអង្គការសង្គមស៊ីវិលជាអ្នកដែលមានbackground ឬក៏មានប្រវត្តិជាអ្នកធ្វើការនៅក្នុងវិស័យគេហៅថាជាសកម្មជនសង្គមសកម្មជនដីធ្លីដើម្បីធ្វើម៉េចឲ្យវាមានភាពចម្រុះនឹងប៉ុន្តែអ្វីដែលខ្ញុំនិយាយនេះវាគ្រាន់តែជាទ្រឹស្ដីអ្វីដែលខ្ញុំនិយាយគ្រាន់តែជាការសម័យមួយដែលយើងចង់ឃើញតែបើសិនជាសង្គមមួយដឹកនាំដោយមនុស្សគ្រប់ស្រទាប់បែបនេះនឹងអាចដោះស្រាយធ្វើម៉េចឲ្យអាកម្លាតសង្គមនឹងមករួមសល់នៅតូចការរស់នៅមានលក្ខណៈថ្លៃថ្នូរហើយនឹងបញ្ហាជាពិសេសយុទ្ធធរសង្គមធ្វើម៉េចកុំឲ្យវាមានអំពើអយុត្តិធម៌ពេកខ្ញុំថាអានេះហើយដែលជាចំណុចគន្លឹះក្នុងការកសាងនៅក្នុងការការពារសន្តិភាពរយៈពេលវែងបានបាទបាទអរគុណខ្ញុំចង់សួរតែម្នាក់មួយម៉ាត់ទៀតទេមុននឹងបិទកម្មវិធីនេះលោកបណ្ឌិតសេងសេរីថាធីមរបស់លោកហ៊ុនម៉ាណែតនេះសុទ្ធតែធីមទំនើងមានន័យថាកើតឡើងត្រូវគេទំយើកើតឡើងត្រូវអីមិនដែលស្គាល់ជីវភាពពិតទេមកពីធីមហ៊ុនម៉ាណែតទំនើងនឹងហើយបានជាមិនសូវយល់ពីបញ្ហាសង្គមនឹងទៅណាមកណាអននិយាយរឿងបញ្ហាសង្គមសោះនិយាយទៅពីរឿងគ្រួសារឯងអួតអាងនឹងលោកបណ្ឌិតសេងសេរីយ៉ាងខ្លីឬមួយមកបញ្ហាអីបានមិនលើកពីបញ្ហាសង្គមនិយាយសោះខ្ញុំថាមកដល់ពេលនេះលោកហ៊ុនម៉ាណែតមិនទាន់បានបញ្ចេញនៅសមត្ថភាពពិតគាត់នៅធ្វើកិច្ចការងារមានន័យថាបើយើងនិយាយស្រួលស្ដាប់នៅដើរដំណើរពុកនៅឡើយខ្ញុំគិតថាគាត់ក៏មានការលំបាកដែរនិយាយឲ្យយុត្តិធម៌ណារបៀបថាយល់ចិត្តគាត់ខ្លះផងគឺគាត់ក៏ជួបការលំបាកដែរនៅក្នុងការធ្វើការសម្រេចចិត្តព្រោះអយុត្តិការនៅក្នុងការបញ្ជាពីខាងក្រោយបើនិយាយឲ្យរៀងអវិជ្ជមានទៅថាគាត់គ្រាន់តែជាអាយ៉ងរបស់ឪពុកខ្លួនទេមានន័យថាដំណើររបស់គាត់ហ្នឹងគឺជាដំណើរដែលរៀបចំឲ្យស្រេចមិនអាចដើរចេញពីកន្លងនៃការដឹកនាំថ្មីទេអានេះខ្ញុំគប់បោសម្រាប់ផ្លៃប៉ុណ្ណឹងបាទបាទអរគុណលោកបណ្ឌិតសេងសេរីឥឡូវមកម៉ាត់ទៅលោកម៉ែណាតវិញហេតុអីបានជាធីមទំនើងធីមហ៊ុនម៉ាណែតនេះទៅណាមកណាអីទាំងក្នុងស្រុកទាំងក្រៅស្រុកមិនដែលនិយាយពីរឿងដោះស្រាយបញ្ហានៅក្នុងសង្គមសោះអួតអាងតែពីបាក់ពួកខ្លួនឪពុកខ្លួននោះហេតុអីអត់មានអីនិយាយឬមួយក៏នៅតែជាអាយ៉ងរបស់ឪនឹងរៀងផ្លូវប្រពើមនៅឡើយបានមកអីនិយាយបានបាទលោកហ៊ុនម៉ាណែតគាត់នៅជាកូនក្មេងនៅឡើយហើយបងចិនបុតគាត់នៅឪពុកគាត់នៅដឹកដៃដើរឲ្យដើរដដែលហ្នឹងគាត់ទៅរៀនដើរហ្នឹងទេតាស់ទេតាន់អញ្ចឹងទៅគាត់ទៅធ្វើឲ្យបានលើសពីហ្នឹងហ្នឹងចំណុចចំណុចមួយហើយចំណុចទី2ខ្ញុំឯកភាពលើបណ្ឌិតសេងសេរីខ្លះដែរដែលនិយាយថាគាត់មិនយល់ជ្រៅអំពីបញ្ហាសង្គមពិតជាក់ស្ដែងទេណាដោយសារគាត់រស់នៅក្នុងជីវភាពហឺហាហឹកហាក់អញ្ចឹងទៅអញ្ចឹងអាកន្លែងហ្នឹងក៏ជាចំណែកមួយដែរមានន័យថាគាត់អត់មានភាពឆ្លាតវៃក្នុងការដឹកនាំទេព្រោះមេដឹកនាំបើសិនជាមានភាពឆ្លាតវៃមិនចាំបាច់ទៅគាត់កើតជាកូនអ្នកស្រែបានដឹកនាំកើតទេមិនមែនអញ្ចឹងទេតែគាត់វាអត់មានភាពឆ្លាតវៃក្នុងការដឹកនាំជាតិទេគាត់គ្មានភាពប៉ិនប្រសប់ទេអញ្ចឹងឃើញថាគាត់ធ្វើអ្វីឪពុកគាត់ធ្វើបានប្រមាណក៏ព្យាយាមធ្វើឲ្យដូចឪពុកគាត់តែប៉ុណ្្នឹងនឹងមួយទៀតអញ្ចឹងបានថាដើម្បីសម្រេចបំណងនៅសុខសន្តិភាពរបស់គាត់នឹងកំណត់គាត់ណាយើងថាសូមឲ្យឪពុកគាត់រស់បានលើសពី10ឆ្នាំទៀតចុះ
បានអាចការពារសុខសន្តិភាពរបស់ក្រុមគ្រួសារហ៊ុនបានបើមិនអញ្ចឹងទេបើពួកគាត់រស់ទាគៀងជាង10ឆ្នាំអញ្ចឹងសវត្ថភាពស្ថិរភាពក្រុមគ្រួសារហ៊ុននឹងជួបផលវិបាកហើយនៅពេលអត់ពីពួកគាត់ទៅបាទតាមសមត្ថភាពគាត់ណាដែរនឹងគាត់នឹងបាត់បង់គាត់នឹងអស់សវត្ថភាពហើយបាទអរគុណបាទបាទអរគុណលោកម៉ែណាតអរគុណលោកបណ្ឌិតសេងសេរីដែលចូលរួមតាមពិតខ្ញុំបាទចង់ទៅចែកបាទវេឆ្ងាយទៀតណាប៉ុន្តែម៉ោងពេលនឹងវាតែងទៅកំណត់ដល់ខ្ញុំបាទគេចេះតែទៅសេមកតែអស់ម៉ោងចនិចនឹងដូចនេះសង្ឃឹមថ្ងៃក្រោយយើងនឹងលើកប្រធានបទផ្សេងផ្សេងមកពិភាក្សាជាមួយគ្នាទៀតបាទខ្ញុំបាទសូមអរគុណលោកវាគ្មិនទាំងពីរសូមជម្រាបលាទៅត្រឹមនេះបាទជម្រាបលាបាទអរគុណបាទបាទលោកនាងកញ្ញាជាទីមេត្រីមកដល់ត្រឹមនេះខ្ញុំបាទក៏សូមជម្រាបលាលោកនាងកញ្ញាដែរសូមអញ្ជើញលោកនាងបន្តគាំទ្រការផ្សាយរបស់យើងតទៅទៀតដើម្បីផ្ដល់ជាកម្លាំងចិត្តដល់ក្រុមការងាររបស់យើងឲ្យកាន់តែមោះមុតស្វាហាប់ក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានពិតជូនលោកនាងបាទសម្រាប់ពេលនេះខ្ញុំជួយរៀបរាប់ព្រមទាំងក្រុមការងារសូមជម្រាបលាតែត្រឹមនេះរីករាយសុខសប្បាយ